បងប្អូនខ្មែរកម្ពុជាក្រោមយើងដើម្បីបង្ហាញពីទឹកចិត្តរបស់គាត់ដែលគាត់ធ្លាប់រស់នៅក្នុងទឹកដីដែលមានរស់នៅក្រោមការគ្រប់គ្រងរបស់គេតើគាត់មានអារម្មណ៍នឹងជឿចាប់យ៉ាងម៉េចយើងនឹងបានពោសនានឹងអារម្មណ៍របស់គាត់មិនចាញ់ពីអារម្មណ៍របស់គាត់ទឹកចិត្តមកអរគុណច្រើនមែនដែលចូលរួមក្នុងការផ្សាយនេះបាទចាអរគុណនិយាយចូលរួមចាហើយជំរាបសួរបងប្អូនទាំងអស់គ្នានៅខាងស្រុកខ្មែរនិងជុំវិញពិភពលោកដែលកំពុងតាមដានកម្មវិធីនេះចាអរគុណចាឥឡូវនេះងាកមកប្រធានបទយើងវិញដែលយើងនឹងជជែកគ្នាទៅលើគម្រោង CRV ហើយជាការចាប់ផ្ដើមនៃការជជែកគ្នានេះនាងខ្ញុំក៏សូមឲ្យបងសុបិនចាក៏គាត់ចង់ឲ្យបងនិយាយអំពីខ្មែរកម្ពុជាក្រោមយើងក៏ដឹងថាវៀតណាមបានបញ្ចូលខេត្តចំនួន23របស់កម្ពុជានឹងជាក្រុមការគ្រប់គ្រងរបស់វៀតណាមហើយជាពិសេសទៀតនោះគឺខ្មែរកម្ពុជាក្រោមនឹងគឺស្ទើរតែបាត់បង់ភាសាអំណាចរបស់ខ្លួនទៅហើយហើយគាត់បានព្យាយាមថែរក្សាសាសនាដែរប៉ុន្តែយើងឃើញថាថ្មីថ្មីនេះក៏មានចាប់ខ្លួនប្រសងខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរក្រមយើងជាច្រើនដាក់ទៅក្នុងពន្ធនាគារនៅក្នុងប្រទេសវៀតណាមនឹងចំពោះបងដែលជាខ្មែរកម្ពុជាក្រមតើបងមានអារម្មណ៍បែបណានៅពេលដែលឃើញស្ថានភាពខ្មែរកម្ពុជាក្រមយើងធ្លាក់ដល់កម្រិតនេះបងមិននិយាយថាធ្លាក់ដល់កម្រិតនេះវាមិនមែនជារឿងថ្មីទេចាពីព្រោះសម្រាប់យូនដែលធ្វើអំពើស្អីដែលគេធ្វើអីមកភាពសង្កត់យើងហ្នឹងគឺមានគ្រប់ពេលវេលារាល់ថ្ងៃគ្រប់កន្លែងតាមរយៈសេដ្ឋកិច្ចតាមរយៈច្បាប់តាមរយៈការងារគឺថាគ្រប់កន្លែងណាចាហើយការរៀនសូត្រដោយប្រវត្តិយើងប្រវត្តិសាស្ត្រយើងក៏គេអត់ឲ្យយើងរៀនភាសាយើងក៏អត់មានគឺថាមានការលំបាកយ៉ាងច្រើនគ្រប់កន្លែងចាដូច្នេះបើនិយាយថាធ្លាក់មកដល់កម្រិតនេះសម្រាប់ពួកយើងគឺតែមិនថាយើងត្រូវគេវាយច្រើនយើងសមមិនមែនចង់មានអីអញ្ចឹងណាប៉ុន្តែចង់និយាយថាយើងអត់បាក់ស្ដាប់ចាសសម្រាប់អ្នកតស៊ូដោយពួកយើងគឺយើងដឹងថាម្នាក់ដើម្បីការពារជាអតសញ្ញាណយើងជាខ្មែរគឺយើងនឹងទៅប្រឈមការគ្រោះថ្នាក់អីខ្លះម្នាក់ហ្នឹងដឹងណាចាយើងដឹងហើយមែនទេថាយើងឃើញពួកគាត់ត្រូវចាប់អញ្ចឹងហើយយើងឈប់ធ្វើឬបលែងដៃអត់ទេម្នាក់នឹងនៅតែប្រឹងរៀងខ្លួនចាខ្ញុំចង់ឲ្យបងសួរលំអិតបន្តិចទៀតថាតើចង់ឲ្យបងលើកថ្ងៃនេះលើកមកនិយាយចំណុចកន្លែងណានៅលើចង់ដឹងអំពីអីនៅកម្ពុជាក្រោមចាខ្ញុំគាត់តែចង់ឲ្យបងបង្ហាញអារម្មណ៍ថាតើបងមានទស្សនៈបែបណានៅពេលដែលខ្មែរក្រមជួបបញ្ហាបែបហ្នឹងបងខ្ញុំមានបងជាខ្មែរក្រមម្នាក់តើអារម្មណ៍នៃការជាចាប់បងនឹងវាកម្រិតណាចំពោះការបាត់បង់ទឹកដីរបស់ខ្លួនណាបងជំនាញតាមត្រង់ដីគឺនៅតែសិតយើងដាក់ចាខ្ញុំគិតទៅតាំងពីប្រហែលចំនួនណាយួនបានយកដីទឹកដីកម្ពុជាក្រមមកកាន់កាប់ចាប៉ុន្តែដីជាដូនជាតាខ្ញុំគឺនៅចាគាត់ថាយើងអត់មានសិតយើងអត់មានសិទ្ធិឲ្យច្បាប់គេធ្វើមកគឺធ្វើឲ្យយើងជាបានតែអ្នកបម្រើគេហ្នឹងឯងគឺថាដីយើងនៅយើងអ្នកធ្វើប៉ុន្តែផលិតផលបានមកគឺគេដាក់តម្រូវតម្លៃស្រូវប្រមាណអីប្រមាណទូទាត់ឲ្យយើងអត់មានមរៀលទេគឺថាមកឆ្នាំទៅមួយឆ្នាំយើងធ្វើហ្នឹងយើងជាអ្នកដែលគេថា slave យើងជា slave ចា៎ជាអ្នកបម្រើយើងជាធ្វើគេយកប្រព័ន្ធរដ្ឋទៅដល់គេ control តម្លៃចាតម្លៃនៅទីផ្សារនៅយើងវាអត់មានការស្មោះត្រង់ទេចាយើងអ្នកធ្វើគេអ្នកប្រមូលផលរបស់យើងលក់គេយកចំណេញចាតម្លៃចុះឡើងអីស្រែងគេណាចាអញ្ចឹងយើងការលំបាកគឺរស់មិនស្មើនឹងស្លាប់ចានិយាយតាមត្រង់ណាគេខ្ញុំប្របាក់ហ្នឹងគឺប្របាក់នៅប្របាក់មែនទេចាខ្ញុំឃើញបងប្អូនខ្ញុំដែលនៅសេះសល់នៅកម្ពុជាក្រមពេលពួកខ្ញុំចេញមកខ្លះទៅអ្នកខ្លះនៅហើយឃើញពួកគាត់និយាយប្រាប់ខ្ញុំអញ្ចឹងគាត់ថាអញសពថ្ងៃរស់មិនស្មើស្លាប់ទេហ៎ចាគាត់និយាយអញ្ចឹងរស់នៅតែបានតែម្ដងអង្ហឹមចាហើយ
ពីដើមកាលខ្ញុំនៅក្មេងសាលាខ្មែរអត់មានទេណាហើយអត់មានតាំងពីណាពីណាមកអត់មានចាអឺសាលាមានសាលាយួនហើយបើយើងទៅរៀនភាសាយួនគេអត់អុយយើងរៀនចប់ហើយអត់មានការងារធ្វើគេអុយយើងធ្វើតែគ្រូរៀនភាសាយួនរៀនមកបង្រៀនកូនខ្មែររៀនភាសាយួនហ្នឹងឯងហើយបើយើងបង្រៀនកូនខ្មែររៀនភាសាយួនរៀនចប់ហើយអត់មានការងារដដែលយើងធ្វើអីចាហ្នឹងហើយហើយដូចមានអ្នកខ្លះមានមិត្តភក្តិខ្ញុំចាំអឺពួកកាលទៅយើងទៅរៀនមួយគ្នាដល់ធំឡើងយើងជួបគ្នាម្ដងវិញទៀតគេឥឡូវជាគ្រូពេទ្យហើយរៀនចប់រហូតនៅគ្រូពេទ្យប៉ុន្តែអាការងារចំដំបីធ្វើគ្រូពេទ្យនោះត្រូវទិញទៀតត្រូវទិញអាតំណែងទៀតមិនបានទៅធ្វើការតែបើគ្នាវិញអត់បាច់ទេចាហើយតើមានខ្មែរខ្លះដែលអាចចូលធ្វើការកន្លែងគេបានទៅតើឪពុកម្ដាយគេឬជីដូនជីតាគេជាកងចាដូចពួកហ្នឹងចូលមួយកងជួយយកទឹកដីយើងណាមួយពួកហ្នឹងបានការងារអានោះកុំភ្លេចពួកហ្នឹងក្បត់ជាតិគ្រប់ចំនួនហើយពួកយើងខ្មែរក្រមជាទូទៅយូនហេតុដែលយកទឹកដីយើងបានគឺពីព្រោះយើងមានអ្នកក្បត់ជាតិមានខ្មែរជួយវាចាហើយយើងឃើញព្រឹត្តិការណ៍ហ្នឹងកើតឡើងនៅស្រុកខ្មែរស្រុកថ្ងៃហ្នឹងដូចតែគ្នាហើយមានការសោកស្ដាយយើងគំនិតថាពួកហ្នឹងជាខ្មែរដូចគ្នាណាយើងក៏គិតចឹងណាបើខុសក្បាលគេទៅជាយូនទៅជួយយូនហើយព្រោះឯងយូនហើយនិយាយភាសាខ្មែរហ្នឹងក៏ដែរចាបើឡែងគិតជាជាតិខ្មែរជាប្រយោជន៍ខ្មែរថែរក្សាជាតិហើយឡែងគិតគេជាខ្មែរហើយចាណឹងពួកយើងគិតចឹងអានឯងក្បត់ជាតិគឺឯងគឺត្រូវតែត្រូវបែបនេះហើយអានឹងវាចឹងចាចាអរគុណបងដែលបងបានបង្ហាញអំពីការជិះចាប់របស់ខ្មែរកម្ពុជាក្រមដែលកំពុងតែរស់នៅក្នុងទឹកដីបងសិតសម្រាប់តែជាភាសាតែលើកស្ទុះប៉ុន្តែខ្ញុំឃើញទោះបីជាគេបបិទសិទ្ធិណាក៏ដោយខ្មែរកម្ពុជាក្រមយើងហាក់បីប្រឹងថែរក្សានៅបូរនៅបូរមួយដូនតាគាត់នៅតែប្រឹងព្យាយាមរៀនភាសាខ្លួនឯងដល់ក្មេងៗជំនាន់ក្រោយគាត់ប្រឹងការពារសាសនាមែនទែនប៉ុន្តែនៅតែមានការធ្វើការចាប់ខ្លួនពួកគាត់មានការជន់ឈ្លីពួកគាត់យ៉ាងណាក៏គាត់នៅតែប្រឹងរើបម្រាស់ហើយងាកមកបងមនុស្សដែលជាខ្មែរកណ្ដាលចាយើងអត់មានរើសអើងខ្មែរក្រមខ្មែរដែលរីជាខ្មែរទាំងអស់គ្នាប៉ុន្តែខ្ញុំមានបងឥឡូវខ្មែរកណ្ដាលទៀតតើបងមានអារម្មណ៍បែបណានៅពេលដែលបងសបិននិយាយអំពីផលលំបាកនៅកម្ពុជាក្រមតើបងគិតថាខ្មែរយើងនឹងវាអាចរស់នៅសប្ដាហ៍ថ្ងៃហ្នឹងតើខុសគ្នាកម្រិតណាជាមួយបងប្អូនខ្មែរកម្ពុជាក្រមយើងបងបាទអរគុណណាស់ជាប្រចាំខ្ញុំសូមថ្លែងអង្គុំពីតាមមិត្តរៈគ្រប់ប្រងហើយសូមគោរពបងប្អូនជនជាតិដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងនៅថ្ងៃនេះជាបឋមមុននឹងឆ្លើយសំណួរខ្ញុំសូមសម្ដែងនូវការកោតសរសើរដល់បងប្អូនខ្មែរក្រមដែលគាត់រស់នៅក្រោមការគ្រប់គ្រងរបស់វៀតណាមក្នុងរយៈពេលច្រើនទសវត្សរ៍ប៉ុន្តែគាត់បញ្ញាចិត្តនៅក្នុងការថែរក្សាការពារវប្បធម៌ទំនៀមទម្លាប់វប្បធម៌ទំនៀមទម្លាប់អក្សរសាស្ត្រគឺជាអត្តសញ្ញាណប្រសិនបើយើងបាត់បង់ភាសាបាត់បង់ទំនៀមទម្លាប់បាត់បង់វត្តអារាមយើងនឹងបាត់បង់អត្តសញ្ញាណហើយខ្ញុំមិនឃើញថាខ្មែរកម្ពុជាក្រោមគាត់បានរក្សាអត្តសញ្ញាណនេះគឺទោះបីយួនគ្រប់គ្រង100ឆ្នាំទៀតប្រសិនបើគាត់រក្សានូវអត្តសញ្ញាណរបស់គាត់បានគឺគាត់នៅតែជាខ្មែរទឹកដីនៅជាទឹកដីរបស់ខ្មែរទោះបីបាត់បង់នូវការគ្រប់គ្រងក៏ដោយប៉ុន្តែនៅថ្ងៃណាមួយគាត់នឹងអាចទទួលបាននៅហៅថាអូតូណូមនៅក្នុងប្រទេសរបស់គាត់គាត់នឹងទទួលបាននូវសិទ្ធិសេរីភាពដើម្បីគ្រប់គ្រងអនាគតរបស់គាត់បានប៉ុន្តែប្រសិនបើខ្មែរក្រោមមិនតស៊ូមានការតស៊ូគាត់ច្បាស់ជាបាត់បង់អត្តសញ្ញាណពេលណាបាត់បង់អត្តសញ្ញាណគឺយើងបាត់បង់ហើយនៅពេលដែលយើងគេចូលទៅដល់ស្រុកនៅប្រទេសខ្មែរកម្ពុជាក្រោមគេឃើញគេនិយាយភាសាយួនគេអញ្ចឹងអ្នកបរទេសគេដឹងថានឹងស្រុកយួនគេនិយាយភាសាយួនគឺធម្មតាប៉ុន្តែបើគេចូលទៅខ្មែរកម្ពុជាក្រោមគេឃើញស្លៀកសម្លៀកបំពាក់ដែលជាអត្តសញ្ញាណរបស់ខ្មែរគេឃើញនិយាយភាសាខ្មែរដែលជាអត្តសញ្ញាណរបស់ខ្មែរទំនៀមទម្លាប់វត្តអារាមគឺគេនៅតែមានដឹងថានេះជាទឹកដីរបស់ខ្មែរអានោះជាចំណុចសំខាន់ដែលខ្មែរយើងត្រូវដឹងថានៅពេលណាដែលយើងមិនបោះបង់អត្តសញ្ញាណរបស់យើងណាបរទេសមិនអាចយកទឹកដីយើងបានស្រួលស្រួលទេខ្ញុំលើកឧទាហរណ៍មួយ
នៅក្នុងប្រទេសអាហ្គានីស្ថានអាមេរិកបានវាយរំលំអាហ្គានីស្ថានចំណាយលុយអស់រាប់ពាន់កោដុល្លារក្នុងរយៈពេល20ឆ្នាំគឺអាមេរិកអាចយកទឹកដីអាហ្គានីស្ថានបានទេពួកអាហ្គានីស្ថានមិនទទួលយកមនោគមវិជ្ជារបស់អាមេរិកយ៉ាងដាច់ខាតអញ្ចឹងពេលណាដែលប្រជាពលរដ្ឋមួយប្រទេសមួយគេអាចទទួលយកអត្តសញ្ញាណអ្នកដទៃណាបបធរទងៀមដកអ្នកដទៃគឺអ្នកដទៃនឹងមិនអាចទៅចូលទៅយកទឹកដីប្រទេសនឹងបានទេអញ្ចឹងដូចគ្នាផ្នែកកម្ពុជាក្រោមបើគាត់នៅតែរក្សារឹងមាំតស៊ូប្រយុទ្ធខំរៀនភាសាទោះបីគេគៀបសង្កត់មិនឲ្យរៀនភាសាខ្មែរក្តីគាត់នៅតែខំរៀនទោះបីគេបំបត្តិមិនឲ្យលោកសង្ឃមាននៅវត្តក៏នៅតែខំរក្សាទងៀមទំនាប់បុណ្យអ៊ំទូបុណ្យរងបៃរងវងអានេះហើយដែលជាអត្តសញ្ញាណខ្មែរទៅតិចអញ្ចឹងបានខ្ញុំសូមចំណាយការសកលភាសាដែលផ្នែកកម្ពុជាក្រោមដែរលោកបានខំតាំងពីដូនតាកូនចៅមកគឺរក្សាបបធរទងៀមលោកអត្តសញ្ញាណនេះគឺព្រោះឲ្យខ្មែរកម្ពុជាក្រោមនៅបន្តការតស៊ូបានរាប់រយឆ្នាំទៀតទៅមុខទៀតយើងនៅតែមានក្តីសង្ឃឹមនៅក្នុងថ្ងៃណាមួយដែលខ្មែរកម្ពុជាក្រោមអាចរើបំរាក់ខ្លាយទៅជាតំបន់មួយប្រទេសមួយអូតូណូមមានភាសារបស់ខ្លួនមានទឹកដីរបស់ខ្លួនដែលអាចគ្រប់គ្រងវាសនាអនាគតដោយខ្លួនឯងចាំពួកវិញនៅក្នុងសំណួរដែលបងសួរថាតើខ្មែរក្នុងនាមជាខ្មែរកដាលក្នុងនាមជាខ្មែរកដាលសប្តាហ៍ខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងមើលអំពីការឈឺចាប់របស់បងប្អូនខ្មែរកម្ពុជាក្រោមកុំឲ្យខ្មែរកដាលយើងនេះរងគ្រោះដោយខ្មែរកម្ពុជាក្រោមព្រោះបងប្អូនខ្មែរកម្ពុជាក្រោមយើងឈឺចាប់ណាស់ហើយខ្ញុំនិយាយទេតែពលដំកោចង់យំអាណិតខ្មែរកម្ពុជាក្រោមហើយមិនចង់ឲ្យខ្មែរយើងកដាលយើងនឹងមានវាសនាដូចខ្មែរកម្ពុជាក្រោមទេអញ្ចឹងយើងឃើញសប្តាហ៍ថ្ងៃនេះខ្មែរយើងខ្មែរកដាលយើងរស់នៅទោះបីគេមិនបង្ហាញថាគេមកគ្រប់គ្រងយើងមែនប៉ុន្តែសិទ្ធិសេរីភាពខ្មែរយើងរាល់ថ្ងៃនេះនៅខ្មែរកដាលនេះយើងមានសិទ្ធិសេរីភាពទៀតជាងជនជាតិវៀតណាមដែលគេមករស់នៅក្នុងប្រទេសយើងប្រទេសវៀតណាមជនជាតិវៀតណាមដែលគេមកនៅក្នុងទឹកដីរបស់យើងគេមានការគាំពារពីរដ្ឋាភិបាលរបស់គេគាំពារពីរដ្ឋាភិបាលយើងទៅទៀតប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងរាល់ថ្ងៃនេះយើងអត់មានសិទ្ធិស្មើនឹងគេផងហើយមានន័យថានៅក្នុងស្ថាប័នជាតិរបស់យើងគេបានគ្រប់គ្រងយើងបណ្ដាបណ្ដាហើយប៉ុន្តែខ្មែរយើងមួយចំនួនក៏អត់បានឆាប់ឬក៏អត់បានដឹងក៏ទាល់តែគេនិយាយថាអើយួនមកគ្រប់គ្រងយកតបមកចូលនៅក្នុងដីទឹកដីខ្មែររំដោះទឹកដីខ្មែរឬមកគ្រប់គ្រងទឹកដីខ្មែរបានគេគ្រប់គ្រងយើងតាមពិតមិនមែនទេគេមិនមែនគ្រប់គ្រងដោយរបៀបនឹងទេគេគ្រប់គ្រងដោយវិធីវិជ្ជាហើយគ្រប់ស្ថាប័នគេគ្រប់គ្រងយើងរឿងយើងមួយរាល់ថ្ងៃនេះអ្នកដែលមានមនុស្សអ្នកដែលមានមនសិការជាតិនិយាយអំពីទឹកដីនិយាយអំពីបរណភាពទឹកដីត្រូវបានគេចាប់តែអ្នកចាប់ខ្មែរអ្នកស្នាជាតិនឹងជាអ្នកណាវាមិនមែនជាមនុស្សដែលមានឈាមជ័រជាខ្មែរសុទ្ធសាធនឹងអាចទៅសម្លាប់ខ្មែរថ្ងៃបានទេទោះតែមានអ្នកបញ្ជាពីក្រៅដែលគេចង់រៀបទឹកដីយើងបានគេមកធ្វើបាបអាខ្មែរគ្នាយើងខ្មែរគ្នាឯងហើយខ្ញុំសែនអំណត់អធមរឿងមួយទៀតដែលខ្ញុំឃើញខ្មែរកម្ពុជាក្រោមដែលនៅប្រទេសនៅទឹកដីខ្មែរកម្ពុជាក្រោមត្រូវបានយួនគ្រប់គ្រងហើយគេធ្វើបាបរត់មកនៅប្រទេសកម្ពុជាខ្មែរកដាលត្រូវបានខ្មែរកដាលនឹងធ្វើបាបទៀតនៅខ្មែរកម្ពុជាក្រោមយួនធ្វើបាបមកដល់ទឹកដីខ្មែរហ៊ុនសែនធ្វើបាបទៀតអានោះជារឿងមួយអំណត់អធមមែនទេដែលខ្មែរយើងមានមេដឹកនាំដែលអត់ចេះស្រឡាញ់ជាតិសាសន៍ខ្លួនឯងឈាមជ័ររបស់ខ្លួនឯងនោះហើយដែលជារឿងមួយដែលខ្ញុំចង់ឲ្យខ្មែរយើងនឹងដាក់ស្មារតីកូនខ្មែរយើងឲ្យចេះស្រឡាញ់គ្នាឡើងចេះការពារគ្នាឡើងចេះរួមរស់គ្នាឡើងបើពេលយើងខ្លាំងយើងអាចការពារបរណភាពទឹកដីយើងបានអញ្ចឹងខ្ញុំតាមឲ្យខ្មែរយើងខ្មែរកដាលយើងនេះកុំភ្លេចខ្លួនយើងលើកឧទាហរណ៍បងប្អូនខ្មែរក្រមក៏ឈឺចាប់យ៉ាងណាហើយបើយើងមិនចង់ឲ្យកូនចៅយើងជំនាន់ក្រោយរស់ក្រោមអាណានិគមរបស់គេដូចខ្មែរកម្ពុជាក្រោមយើងត្រូវតែភ្ញាក់រលឹកហើយតស៊ូការពារបរណភាពទឹកដីយើងបានគង់វង្សបាទអរគុណចាអរគុណបងមនុស្សដែលបានលើកឡើងអំពីអារម្មណ៍តាក់ទងទៅនឹងបងប្អូនខ្មែរកម្ពុជាក្រមហើយយើងឃើញថាមិនដូចដែលបងបានលើកឡើងអញ្ចឹងគឺខ្មែរក្រមយើងនៅក្នុងទឹកដីកម្ពុជាក្រមនឹងត្រូវបានយួនគ្រប់គ្រងហើយមកប្រទេសកម្ពុជាពេលតែគាត់មករស់នៅក្នុងប្រទេសកម្ពុជានឹងគឺមានការរើសអើងទៀតជាពិសេសបងប្អូនខ្មែរមួយចំនួនតែតែគិតថាពួកគាត់នឹងជាជនជាតិយួនយើងឃើញថ្មីថ្មីនេះគឺមានតារាស្រីម្នាក់ដែលគាត់ជាដើមកំណើតខ្មែរកម្ពុជាក្រមយើងគឺគាត់បានថានៅពេលដែលគាត់បានប្រាប់គេថាគាត់ជាខ្មែរកម្ពុជាក្រមគេចូលចិត្តនិយាយដាក់គាត់វិញថាអញ្ចឹងហែងយួនមែនដែលយើងស្ដាប់ទៅការអាចជាចាប់របស់គាត់ធ្ងន់ជាងនៅក្នុងកម្ពុជាក្រមទៀតនៅពេលដែលមកដល់
កម្ពុជាដែលជាទឹកដីរបស់ខ្លួនឯងហើយត្រូវមានការមើងងាយមានការរើសអើងទៀតហើយខ្ញុំជួបច្រើនណាស់ដែលប្រជាពលរដ្ឋធម្មតាយើងក៏អញ្ចឹងដែរនៅពេលដែលគាត់និយាយថាគាត់ជាកម្ពុជាក្រមជាចិត្តតែមិនកម្ពុជាក្រមហ្នឹងយួននេះមើលសម្ដីសម្ដីអីចឹងគឺគាត់ជាចិត្តវាតម្លៃគាត់មិនសូវជាឲ្យតម្លៃខ្មែរកម្ពុជាក្រមហើយយើងសង្ឃឹមថាខ្មែរយើងទាំងអស់គឺនឹងងាកមកគិតអំពីខ្មែរកម្ពុជាក្រមវិញថាជាយើងគឺជាបងប្អូនតែមួយជាឈាមតែមួយតែយើងក៏មិនបន្តពលរដ្ឋខ្មែរដែលគាត់គិតអ្នកខ្លះគាត់គិតបែបហ្នឹងដែរយើងទៅលេខមករដ្ឋាភិបាលវិញរដ្ឋាភិបាលរាល់ពេលដែលយើងរំលឹកអំពីទឹកដីកម្ពុជាក្រមដែលបានបាត់បង់យើងអត់ដែរឃើញរដ្ឋាភិបាលចេញមកក្នុងថ្ងៃដែរយើងធ្វើប្រារព្ធពិធីហ្នឹងគឺអត់ដែររដ្ឋាភិបាលខ្វល់អំពីកម្ពុជាក្រមអត់ដែររដ្ឋាភិបាលហ្នឹងនិយាយថាកម្ពុជាក្រមយ៉ាងណាយ៉ាងណាគឺអត់ដែរឮតែម្ដងអញ្ចឹងហើយដែលធ្វើឲ្យពលរដ្ឋមួយចំនួនគាត់ភ្លេចអំពីខ្មែរកម្ពុជាក្រមយើងឥឡូវយើងងាកមកសំណួរបន្ទាប់ទៀតខ្ញុំចង់សួរទៅបងដេសាតាបងមានចំណាប់អារម្មណ៍បែបណាចំពោះគម្រោង CLV នេះដែលបានកាត់4ខេត្តដែលដាក់4ខេត្តបញ្ចូលទៅក្នុងគម្រោងនេះតើបងគិតថា4ខេត្តនេះអាចនឹងមានវាសនាដូចខ្មែរកម្ពុជាក្រមទេបងខ្ញុំសូមផ្ដល់សំណួរទៅបងសិនចានៅលើចំពោះរឿងនេះវាច្បាស់ហើយចាច្បាស់ហើយហើយខ្ញុំសូមជម្រាបបងប្អូនខ្មែរទាំងអស់គ្នាមិនមែនត្រឹមតែ4ខេត្តហ្នឹងនឹងត្រូវបាត់បង់ទេខ្ញុំជាកូនចៅកម្ពុជាក្រមមួយគឺឃើញតើអ្នកក៏ទៅប្រទេសខ្មែរយើងទាំងមូលគេចង់លេបយកប្រទេសខ្មែរយើងទាំងមូលទៅជាកម្ពុជាក្រមចាដូច្នេះមិនមែនត្រឹមបួនខេត្តក៏ល4ខេត្តហ្នឹងចូលបានចូលកិច្ចសន្យាប្រមាណ25ឆ្នាំមុនហើយដំបូងឡើងដូចជាមាន3ខេត្តក្រោយមកបានចូលដល់4 5ទាំងអស់មានដូចជា3 10ខេត្តទាំងលាវទាំងយួនទាំងស្រុកខ្មែរប៉ុន្តែគេនឹងមានដាក់គម្រោងចូលខេត្តបន្ថែមនៅក្បែរនឹងទៀតចាហើយក្នុងពេលនេះសកម្មភាពដែលគេបានធ្វើយ៉ាងច្រើនឆ្នាំមកហើយនោះមិនមែនត្រឹមតែមងចង់គ្រប់គ្រងអា4ខេត្តនឹងទេគឺគេមងលេបយកទាំងមូលគេដាក់ឲ្យមានគេធ្វើកម្មវិធីឲ្យមានការគ្រប់គ្រងនៅក្នុងប្រទេសខ្មែរទាំងមូលហើយគេបានបង្កើនអាលបឿនគ្រប់គ្រងប្រទេសខ្មែរយើងតាមរយៈនយោបាយតាមរយៈសេដ្ឋកិច្ចតាមរយៈមិត្តភាពហើយនិងតាមរយៈខាងការសិក្សាខ្ញុំសិក្សាចាក្នុងតាមរយៈប្រជុំដែលគេមានរលើកយើងដល់ឆ្នាំនេះដូចជាមានពីរលើកឯណាចាជាពិសេសបន្ទាប់ពីគេរំលាយគណៈបកសង្គ្រោះជាតិហ្នឹងគឺគេធ្វើអាលបឿនហ្នឹងឡើងកាន់តែលឿនពីព្រោះនៅសល់តែគណៈបកប្រជាជនជាគណៈបកដែលយន់មិនកើតជាគណៈបកដែលកុម្មុយនីសដល់អញ្ចឹងគេធ្វើការសហការជាមួយគ្នានៅក្នុងនាមជាមិត្តភាពនិងសហការជាមួយគ្នានៅក្នុងតាមរយៈអភិវឌ្ឍត្រីកោណហ្នឹងគឺថាយើងគិតថាច្បាំងដែលមានបើកសមរភូមិនៅច្រើនមុខច្រើនទីតាំងនេះគេវាយឆ្វេងវាយស្ដាំវាយមុខវាយខាងក្រោយវាយក្បាលវាយគ្រប់កន្លែងនេះណាយើងមើលទៅផ្លូវណាក៏សង្កេតថាទៅខាងផ្លូវណាក៏យើងចាញ់ហ្នឹងអញ្ចឹងហើយបើសិននៅឈ្នះតែមួយហ្នឹងគឺតើខ្មែរយើងងើបក្រោកឈរហើយចាហើយត្រូវយល់ថាគណៈបកកុម្មុយនីសវាបង្ហាត់គ្នាវាគឺមិនទទួលស្គាល់ស្អីដែលវាធ្វើហ្នឹងជានិចទៅបិយចាក់ដាក់គុករហូតដល់ស្លាប់ក៏មិនទទួលស្គាល់ថានឹងជាការពិតដែរឥឡូវទៅចាក់ហ៊ុនម៉ាណែតវាចាក់លោកហ៊ុនសែនឬអ្នកណាដើម្បីមកសួរថាយើងនឹងបាត់ទឹកដីអត់ទេណាគេនឹងអត់ទទួលស្គាល់អានឹងរហូតដល់គេស្លាប់ព្រោះអានឹងជាបកគម្រោងបកវានឹងគឺអញ្ចឹងវា train មនុស្សអញ្ចឹងវា deny គឺអត់ទទួលស្គាល់អត់ទទួលស្គាល់យកជីវិតយកមកបដិសចាហើយដើម្បីឲ្យដល់ទិសដៅរបស់គេដែលគេធ្វើនឹងអត់អាចណាក្បត់នៅលើទិសដៅដែលបកគេគម្រោងដែលបកគេដាក់ចេញមកធ្វើនឹងបានទេពីព្រោះគម្រោងគេស្មើនឹងជីវិតអ្នកណាដែលចូលក្នុងនឹងនោះឯងគឺអត់មានចេញមួយយើងឃើញដល់លោកសវណ្ណលោកប៉ែនសវណ្ណពេលឯអត់ធ្វើតាមយួនទីធ្វើយ៉ាងម៉េចគេដាក់គុកនិតនៅហាណូយរឿងអីនាយករដ្ឋមន្ត្រីខ្មែរយើងត្រូវយួនយកទៅដាក់គុកនៅហាណូយបានពីព្រោះបកនឹងគឺបករបស់យួនចាហើយកាប់ទៅបងប្អូនខ្ញុំអរគុណដែរស្ដាប់ឮបងប្អូនខ្មែរនៅស្រុកខ្មែរមានការជឿចាក់មកកម្ពុជាក្រមយើងអីឬយើងជឿចាក់អីត
មតែខ្ញុំឈឺចិត្តដែរដូចគ្នាដែរឃើញបងប្អូននៅស្រុកខ្មែរយើងទទួលការគៀបសង្កត់នៅរដ្ឋាភិបាលមួយនៅកឹបធ្វើអាយ៉ងយួនអ្នកដឹងខ្លួនដែលនៅតែមានបោះឆ្នោតអីយ៉ាងឈប់អាបោះឆ្នោតហ្នឹងពីពួកវាខ្លាំងខ្លាយទេយកពេលវេលាហ្នឹងមកចរចាជាមួយយួនធ្វើកិច្ចការធ្វើឲ្យប្រទេសយើងទៅជាប្រទេសយួនអស់មកកណ្ដុររួយទៅហើយចាឈប់សហការជាមួយវាឈប់ធ្វើការមួយវានឹងអានឹងគឺអញ្ចឹងយើងប្រឆាំងជាមួយខ្មាំងបានលុះត្រាយើងស្គាល់ខ្មាំងចរណាបើយើងមើលមុខមិនស្គាល់ខ្មាំងចរណាយើងជិះឆាំងអត់ឆ្នះទេចាអានឹងវាអញ្ចឹងអឺហេតុអីដែលខ្ញុំនិយាយថាគេត្រៀមយកប្រទេសយើងទាំងមូលហើយគេត្រៀមយ៉ាងច្រើនគេយកបានច្រើនហើយហេតុអីខ្ញុំនិយាយអញ្ចឹងពីព្រោះសញ្ញាយើងឃើញចេញមកយ៉ាងច្រើនហើយនោះគឺគេបានសង់សភាថ្មីមួយនៅភ្នំពេញចាហើយសង់ហើយណាយូនអោយលើ25លានដើម្បីធ្វើហើយគេសង់សភាមួយនៅស្រុកលាវធ្វើហើយដែរចាហើយគេបានអោយអាហារូបករណ៍អីអោយនៅលាវនោះនៅសាលាទាហាននោះដែលទៅវឹកហាត់អីនៅនឹងហើយមិនសត្វតាគម្រោងគេធ្វើហើយនៅខាងស្រុកខ្មែរយើងគាត់ថាយើងដើរគេអនុវត្តនៅក្រោយលាវបន្តិចមែនប៉ុន្តែយើងមិនឆ្ងាយទេចាមិនឆ្ងាយទេហើយដែលដើរសាងសង់អានឹងមិត្តភាពមកមិននៅជំនាញខាតនឹងជាសញ្ញាមួយដែលគេចង់បង្ហាញចិនថាគេស្រុកខ្មែរជារបស់គេព្រោះហ៊ុនសែនក៏មុងចូលមួយចិនឃើញហ៊ុនសែនទៅចាប់ដៃចិនទៅចូលរៀងចិត្តមួយចិនហ្នឹងគឺគេកាច់ញាច់ភ្លាមគឺគេចង់បង្ហាញចិនតែស្រុកខ្មែរគេរបស់គេហើយចិនហើយនឹងយួនអត់ឆ្លោះគ្នាទេអាហ្នឹងកុំច្រឡំអាហ្នឹងពួកហ្នឹងក៏ជាមិត្តភក្តិជាមួយគ្នាហើយរស់ស៊ីមួយគ្នាទេចាត្រូវមួយគ្នាច្រើនកន្លែងចាអត់មានឆ្លោះគ្នាទេអឺអញ្ចឹងអឺសភាហ្នឹងគេចង់តាមរយៈរែងអឺគេហៅថា friendshipSolidarity and Comprehensive Cooperation មាន3 clear 3 mark ហ្នឹងជាអង់គ្លេសដែលគេជួបជុំគ្នាលើកចុងក្រោយហ្នឹងគឺចង់ថាចង់បង្ហាញសុខស្មៃហ្នឹងត្រូវបង្ហាញការរីមិត្តភាពហើយការសហការជាមួយគ្នាហ្នឹងឲ្យតឹងដឹងអញ្ចឹងមកយើងឃើញនៅតាមខេត្តអីមានក្មេងៗនិស្សិតចេញមកថាគ្រប់គ្រង CRV មានក្រុមយុវជនខ្លះចេញមកយើងគ្រប់គ្រងរដ្ឋាភិបាលហ៊ុនម៉ាណែតធ្វើជីកប្រេកខ្លួនអនចាស់ចុះអានោះសតើរឿងអីគេធ្វើចារឿងសារគេធ្វើវាអត់មានជាបរិបទណាដែលអត់មានខុសក្បាលគិតស្អីជាប្រយោជន៍ជាតិខ្លួនឯងហើយទៅធ្វើអញ្ចឹងចឹងនោះទេហើយគេបន្តទៀតថាអ្នកនៅខាងក្រៅកសែតអ្នកខាងក្រៅធ្វើឲ្យជាបរិបទខ្មែរនៅស្រុកខ្មែរហ្នឹងនឹងមានគ្រោះថ្នាក់ដោយសារយើងណែនាំគេឲ្យប្រឆាំងជាមួយរដ្ឋាភិបាលមិនគួរទៅនិយាយអញ្ចឹងកើតទៅនិយាយថាទៅនិយាយរបៀបជាខ្មែរនៅស្រុកខ្មែរអត់មានខុសក្បាលគិតពួកគេអត់ដឹងខុសត្រូវអត់ដឹងការលំបាកខ្លួនឯងហ្នឹងមកពីស្អីចាអនុគតិនិយាយរបៀបហ្នឹងគឺរដ្ឋាភិបាលហ្នឹងមើលងាយខ្មែរខ្លាំងពេកមើលងាយខ្មែរអត់ចេះវិញងាយដឹងខុសត្រូវនៅកន្លែងណាយើងនៅខាងក្រៅហ្នឹងគាត់តែនិយាយមួយម៉ាត់ពីរម៉ាត់បង្វែងដានពួកគាត់បានពួកគាត់ស្គាល់ការលំបាកពីពួកគាត់លំបាកខ្លួនឯងគាត់ហ្នឹងគាត់ដឹងអាហ្នឹងហើយគាត់ដឹងណាល្អណាអាក្រក់គាត់ដឹងអាហ្នឹងទៀតអញ្ចឹងទៅនិយាយថាណាទៅបង្វែងដានគាត់បានហើយមកចោទថាយើងនៅខាងក្រៅនិយាយហ្នឹងធ្វើឲ្យពួកគាត់មិនមានគ្រោះថ្នាក់ប្របាក់ជុំខ្លួនឯងអត់ធ្វើអាប្របាក់អត់ធ្វើដេញការគៀបសង្កត់ដល់គេទៅអត់គេមានសេរីភាពទៅថ្មីពួកគេប្របាក់មកវិញណាមកអានោះអញ្ចឹងខុសហើយត្រូវនោះនៅអញ្ចឹងចាក់នៅកន្លែងហ្នឹងហើយខ្ញុំធ្វើកសែតហ្នឹង5 10ឆ្នាំជាកូនចៅកម្មជាក្រមមែនហើយប៉ុន្តែដោយសារការលំបាករបស់ខ្លួនឯងតាំងពីតូចឃើញថាប្រទេសយើងពេលតែនៅក្រមគេយើងវាបាត់បង់សិទ្ធិហ្នឹងវាប្របាក់យ៉ាងម៉េចមិនអត់ចង់ស្រុកខ្មែរធ្លាក់នៅក្រមអំដៅដូចគ្នាជាមួយយើងអញ្ចឹងបាន5 10ឆ្នាំនេះខ្ញុំកាប់ទៅខ្ញុំអត់បានធ្វើអីជួយខាងកម្មជាក្រុមខ្ញុំក៏ធ្វើកសែតហ្នឹងជួយនៅស្រុកខ្មែរទាំងអស់ដើម្បីអុយបងប្អូននៅស្រុកខ្មែរហ្នឹងឲ្យដឹងឡើងថាអាហ្នឹងមិនទៅដល់អញ្ចឹងហើយដើម្បីយើងតទល់បានតលុត្រៃជុកខ្លាចចាបើយើងនៅខ្លាច
គឺអស់ហើយហើយគំគិតថាមានអ្នកមួយចំនួនដូចជាពួកឆ្លោពួកអីគេយកមកដាក់តាមភូមិតាមខេត្តហ្នឹងមិនថាអូខ្មែរក្រហមម្ដងទៀតហើយវាមិនមែនជាខ្មែរក្រហមអានឹងជាបាក់កុំនេះប៉ុន្តែជាខ្មែរក្រហមក៏ទៅដែរគាត់ខាងខ្មែរក្រហមហ្នឹងក៏ជាបាក់កុំនេះហ៊ុនសែនហ្នឹងចេញមកខ្មែរក្រហមដូចគ្នាប៉ុន្តែកុំអានេះវាជានយោបាយមានតែមួយស្រុកយុនក៏គេមានដូចគ្នាគេដាក់មនុស្សដូចគ្នាហើយនៅចិនក្តីនៅរុស្ស៊ីក្តីក៏គេធ្វើដូចគ្នាអញ្ចឹងអានឹងជាគោលការណ៍នយោបាយកុំបាក់កុំនេះហើយយើងនេះស្ដាយដែលសម្លេងជាលទ្ធិជាធិបតេយ្យឡើងដល់ជិត 50% ឯងយើងត្រូវគេរំលាយបាត់ទៅវិញដោយបាត់អដែងការគ្រប់គ្រងស្រុកខ្មែរយើងធ្លាក់ទៅចូលកណ្ដាប់ដៃរបស់បកកុម្មុយនីសឡើងសឹង 100% ដែលគេហេគេអោយបកផ្សេងចូលមកបន្តិចបន្តួចហ្នឹងគឺធ្វើឲ្យថាឲ្យធ្វើឲ្យគេស្រុកច្បាប់ចុះប៉ុន្តែគិតថាអត់ស្រុកច្បាប់នៅតែអត់ស្រុកច្បាប់ពីព្រោះដើម្បីឲ្យស្រុកច្បាប់នោះត្រូវឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងមកវិញព្រោះនយោបាយរដ្ឋាភិបាលហ្នឹងអត់ស្រុកច្បាប់ទេចា៎ពេលដែលរំលាយបាក់តង្មូលដែលមានសម្លេងចិត្តតែកណ្ដាលប្រទេសគឺការគ្រប់គ្រងនឹងវាអត់ស្រុកច្បាប់នៅប្រទេសខ្មែរតាំងពី2007មកចា៎ហើយអានឹងកុំភ្លេចអានឹងចា៎ហើយខ្ញុំជាការមានការសោកស្ដាយច្រើនតែក្នុងពេលដែលគេរំលាយគណៈបក្សសង្គ្រោះជាតិចេញហើយហ្នឹងគេយកស្ដេចយើងមកប្រើស្ដេចយើងវាស្ដេចអុកនឹកឃើញខ្ញុំយកចង់ប្រើពីណាប្រើខ្ញុំស្ដេចចា៎បកណាគួរតាលាលែងចេញពីតំណែងឈប់ធ្វើជាស្ដេចឈប់ធ្វើជាក្រុងរាជនឹងពីព្រោះថ្ងៃណាមួយរាជយើងយកលទ្ធិជាថាបតៃបាននឹងលើកគាត់ឡើងមកវិញនេះព្រោះខ្មែរយើងស្រឡាញ់ស្ដេចហ្នឹងមិនងាយចោលស្ដេចទេប៉ុន្តែរវល់ដឹងការពារស្អីខ្ញុំវិញមិនយល់បើការពារទេមិនបានការពារលទ្ធិជាថាបតៃមិនបាននៅសំក្រុងរាជដល់ពេលណាទៀតគឺគូលេលេងចេញដើម្បីឲ្យជាពលរដ្ឋទៅការពារទឹកដីការពារអវាំងហ្នឹងចាពីព្រោះតើមានជាពលរដ្ឋមិនមានអវាំងហ្នឹងមិនមានស្ដេចហ្នឹងចាហ្នឹងវិញអញ្ចឹងចាហើយឥឡូវគេទៅចេញច្បាប់មួយអាពេល2018បន្ទាប់ពីគេរំលាយគណៈបក្សសង្គ្រោះជាតិចេញគេយកស្ដេចយកមកប្រើធ្វើអីឲ្យបក្សគេហ្នឹងកាន់អំណាចស្របច្បាប់បន្ទាប់ពីហ្នឹងគេចេញច្បាប់មួយថាបើនរណាហ៊ានមើងងាយស្ដេចអានឹងចោទទៀតចោទមើងងាយស្ដេចអញ្ចឹងគេចាប់ពួកដែលមិនមានមេដាធម្មជាតិមួយចំនួននេះចោទនៅលើចំណុចថាមើងងាយស្ដេចហើយសុំទោសមិនមែនរឿងមើងងាយស្ដេចទេខ្មែរយើងស្រឡាញ់ស្ដេចណាច្រើនចំនួនហ្នឹងយើងគឺថាយើងយល់ថាតបាត់ស្ដេចគឺអស់ទឹកដីទេប៉ុន្តែការពិតមកដល់ដំណាក់កាលនេះហើយស្ដេចយើងនៅកណ្ដាលយូយើងនឹងអស់អាទឹកដីហ្នឹងអស់អាលទ្ធិអស់លទ្ធិជាតិអស់អីហ្នឹងពីព្រោះប្រទេសយើងមកជុលអាកណ្ដាប់ដៃនៅរបស់កុម្មុយនីសចាអាហ្នឹងវាអញ្ចឹងហើយធ្វើការជាមួយយួនសប្ដាហ៍ហ្នឹងគេធ្វើតាពេលដែលរំលាយកណ្ដាប់ឆាំងចេញបានហ្នឹងគឺថាអលបឿនហ្នឹងឡើងខ្លាំងមែនទែនហើយតាមរយៈធ្វើសភាមួយហ្នឹងគេត្រៀមឲ្យមានប្រជុំរួមហើយប្រជុំរួមគេធ្វើច្បាប់ដែលអនុវត្តប្រទេសយួនប្រទេសលាវគេខ្វែកដូចគ្នាអញ្ចឹងបងយើងមានតែឃើញអាឆ្លោកឃើញអីចាញ់មកណាពួកហ្នឹងនឹងចាញ់មកវាបិបាក់កុំនេះចាចាអរគុណបងច្រើនទៀតបន្តចាសុំទោសយកវាច្រើនចាចាអរគុណបងដែលបង្ហាញអំពីទស្សនៈបងតាក់ទងទៅនឹងគម្រោង CRV គឺដូចបងបានលើកឡើងអញ្ចឹងគឺបងមានការឃើញថាមហិច្ឆតារបស់យួនគឺមិនមែនចង់បានត្រឹមតែ4ខែហ្នឹងទេគឺចង់បានប្រទេសកម្ពុជាទាំងមូលតែម្ដងប៉ុន្តែឥឡូវខ្ញុំងាកមកបងមនោវិញតើបងមានទស្សនៈបែបណាចំពោះគម្រោង CRV ហើយមានអីបន្ថែមពីលើបងសុបិនដែលគាត់និយាយថាអយួនហ្នឹងមានគម្រោងមិនត្រឹមតែ4ហ្នឹងទេគាត់គឺយួនហ្នឹងចង់បានប្រទេសកម្ពុជាយើងទាំងមូលទៀតតើយើងយួនយកដោយរបៀបណាបើសិនជាប្រទេសកម្ពុជាយើងមានប្លង់រឹងមានផែនទីអីត្រឹមត្រូវហើយបច្ចុប្បន្នហ្នឹងតើបើសិនជាយួនចង់លើកយកទឹកដីដូចដែលបងសុបិនបានលើកឡើងហ្នឹងតើត្រូវយកដោយរបៀបណាធ្វើតាមវិធីបែបណាបងបាទអរគុណហើយជាសំណួរដែលមានសារៈសំខាន់ហើយប្រជាពលរដ្ឋខ្មែរយើងក៏គាត់ចង់សួរចំណុចណែរឿងថាតើបើយើងមានប្លង់រឹងយើងមានផែនទីយើងមានរដ្ឋាភិបាលហ្នឹងតែគេអាចមកយកទឹកដីយើងដល់របៀបដែរហ្នឹងជាចំណុចសំខាន់ដែលយើងត្រូវតែបកស្រាយបំភ្លឺដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងបានដឹងត
ែមុននឹងចូលដល់ចំណុចនេះខ្ញុំសូមឲ្យបងប្អូនខ្មែរយើងនឹងផ្ដោតអារម្មណ៍ទៅលើសម្ដីរបស់អូនសុបិនគាត់ជាខ្មែរកម្ពុជាក្រមគាត់និយាយច្បាស់គាត់ថាគ្មានអ្នកណាស្គាល់យួនជាងខ្មែរកម្ពុជាក្រមទេព្រោះខ្មែរកម្ពុជាក្រមបានភ្លក់រសជាតិដល់ជូរចត់ដែលគាត់នៅរាប់សតវត្សរ៍មកហើយនេះហើយសុបិនបាននិយាយប្រាប់តែអំបញ្ញមិញចេញពីដួងចិត្តមកតែម្ដងថាខ្មែរកម្ពុជាក្រមយើងគេមិនឲ្យយើងចេះដឹងច្រើនទេគេឲ្យយើងរៀនភាសានៅមានកម្រិតមួយហើយខ្មែរកម្ពុជាក្រមមិនអាចចូលទៅធ្វើការនៅក្នុងស្ថាប័នរដ្ឋនៅក្នុងប្រទេសវៀតណាមអានឹងជាចំណុចដែលបងប្អូនបាយយើងត្រូវតែយល់នៅពេលណាដែលបន្តិចទៀតណាឥឡូវនេះចាប់ផ្ដើមបដាបដាខ្មែរកដាលយើងយើងឃើញនៅក្នុងស្ថាប័នរដ្ឋាភិបាលគឺគ្មានអ្នកណាអាចចូលទៅធ្វើការបានដែលមានតែបងប្អូនក្រុមគ្រួសារគេទេពេលនេះយើងឃើញបដាបដាហ្នឹងគឺគេដូចថាមិនអាប៉ោងគេបើកគ្រប់របស់យើងចាក់ឲ្យបើយើងនៅតែងងចាក់មិនត្រូវទៀតនៅតែជឿទៀតយើងនឹងអស់ទៅគូនខោតែម្ដងអាហ្នឹងគ្មានអ្នកណាស្គាល់យួននឹងជាងខ្មែរកម្ពុជាក្រមទេសុបិនបាននិយាយច្បាស់អញ្ចឹងនៅពេលណាដែលយើងឃើញថាចំណុចគ្រោះថ្នាក់ប្រពន្ធនឹងហើយណានៅយើងនៅអត់យល់ទៀតអាហ្នឹងយើងធ្លាក់ចូលទៅក្នុងអបាយកករបស់គេហើយខ្មែរកម្ពុជាក្រមជាមួយនឹងលាវដូចគ្នាលាវប្រជាជនលាវឡាវដែលអត់ចេះភាសាយួនมันអាចចូលធ្វើការនៅក្នុងស្ថាប័នបានទេមានន័យថានៅឡាវគេនិយាយភាសាយួននិងភាសាលាវហើយភាសាលាវនឹងភាសាយួននឹងជាភាសារដ្ឋទៀតចាំមានន័យថាប្រទេសលាវគេអត់លើកប្រទេសនឹងទៅណាទេប្រទេសលាវតែប្រទេសលាវទេប៉ុន្តែយួនគេគ្រប់គ្រងដូចខ្មែរកម្ពុជាក្រមដូចបងសុបិនបានហើយគាត់និយាយប្រាប់ថាទឹកដីដូនតាមិននៅនឹងប៉ុន្តែយើងបាត់បង់សិទ្ធិនៅក្នុងការគ្រប់គ្រងទឹកដីរបស់យើងយើងបាត់បង់សិទ្ធិនៅក្នុងការរៀនសូត្រយើងបាត់បង់សិទ្ធិនៅក្នុងការចូលធ្វើការនៅក្នុងរដ្ឋបាលធ្វើការជាមន្ត្រីរាជការយើងអត់មានសិទ្ធិទេហ្នឹងហើយដែលជាគេមកគ្រប់គ្រងយើងគឺចំណិតហ្នឹងឯងយើងអត់មានសិទ្ធិនៅក្នុងការប្ររព្ធធ្វើពិធីសែនព្រេនសាសនាផ្សេងអាហ្នឹងហើយដែលជាគេមកគ្រប់គ្រងយើងគេបំពុតសិទ្ធិសេរីភាពរបស់យើងបន្តិចម្ដងគេនៅខ្មែរកម្ពុជាក្រោមពីដំបូងគេយើងឈ្មោះខ្មែរបន្តមកទៀតគេដូរឈ្មោះយួនឈ្មោះអីហ្នឹងទៅយូរយើងបាត់បន្តិចម្ដងបន្តិចម្ដងអាហ្នឹងគេជាចំណិតដែលយើងគេចង់លើកទឹកដីយើងគេឈប់លើកឈ្លានពានទឹកដីយើងដូចសម័យមុនហើយសម័យមុនគេឈ្លានពានដោយលើកតបឥឡូវគេធ្វើតាមវិធីវិជ្ជាតាមមនោគមវិជ្ជារបស់គេអញ្ចឹងខ្ញុំវិលមកសំណួរដែលស្គនសុថាតាទឹកដី4ខេត្តដែលយើងដាក់បញ្ចូលនៅក្នុងតំបន់អភិវឌ្ឍន៍រួមគ្នាជាមួយតំបន់ត្រីកោណនេះតែបាត់បង់នៅរបៀបណាការបាត់បង់នេះខ្ញុំសូមលើកឲ្យបងប្អូនកលែងមើលទៅឧទាហរណ៍ជាក់ស្ដែងនៅក្នុងប្រទេសរុស្ស៊ីហើយនិងប្រទេសអ៊ុយក្រែននៅក្នុងឆ្នាំ1991បានចុះសន្ធិសញ្ញានៅក្នុងទីក្រុងមីនរុស្ស៊ីស្គាល់ទឹកដីផែនទីប្រទេសអ៊ុយក្រែនពេញលេញមានតាំងពីតំបន់គ្រីមេមានតាំងពីដុនបាសមានតាំងពីដូនញ៉េតអីហ្នឹងគឺរុស្ស៊ីទទួលស្គាល់ហើយសន្ធិសញ្ញានឹងអន្តរជាតិទទួលស្គាល់ទាំងអស់ដើម្បីឲ្យអ៊ុយក្រែនទទួលយកដើម្បីឲ្យរុស្ស៊ីទទួលយកប្លង់ផែនទីរបស់អ៊ុយក្រែនហ្នឹងអ៊ុយក្រែនត្រូវប្រគល់ក្របដែលមានក្របប៉ារ៉ាម៉ាណូក្របបែកនុយក្លេអ៊ែរហ្នឹងទម្លាយចោលទាំងអស់ពេលហ្នឹងរុស្ស៊ីបានអនុញ្ញាតឲ្យទទួលស្គាល់ផែនទីរបស់អ៊ុយក្រែនពេញលេញជាស្របច្បាប់ប៉ុន្តែតាមឆ្នាំ1991រុស្ស៊ីបានបញ្ចូលប្រជាពលរដ្ឋគេមកនៅក្នុងតំបន់គ្រីមានៅក្នុងប្រទេសអ៊ុយក្រែនហ្នឹងបន្តិចម្ដងអាហ្នឹងជាជំហានទី1គឺគេចុះសន្ធិសញ្ញាទទួលស្គាល់ពេញលេញជំហានទី2គេបញ្ចូលប្រជាពលរដ្ឋគេមកនៅពេលប្រជាពលរដ្ឋគេមានគ្នាច្រើនគេមើលឃើញថាអូគេធ្វើវិជាមតិកាត់យកទឹកដីអ៊ុយក្រែនកាត់យកតំបន់គ្រីមាហើយអន្តរជាតិខោតោះរុស្ស៊ីនេះខ្លាំងណាស់ដោយសាររុស្ស៊ីនឹងរំលោភកិច្ចសន្យានៅទីក្រុងមីងបានទទួលស្គាល់ហើយហើយហេតុអីបានមកផ្ដាច់ទឹកដីយកដាច់ទឹកដីកាន់យកហើយក្រែនធ្វើអីគេបាននៅពេលដែលខ្លួនអត់មានលទ្ធភាពនៅក្នុងការច្បាំងតទល់គ្នាហើយជំហានទី2ពេលណាដែលរុស្ស៊ីគេធ្វើវិជាមតិយកទឹកដីហើយតំបន់មួយចំនួនទៀតដែលគេមិនអាចធ្វើវិជាមតិបានគឺរុស្ស៊ីលើកតបវាយយកប្រទេសអ៊ុយក្រែនតែម្ដងអេជំហានចូលជំហានទី3ទី4អាហ្នឹងដូចគ្នាអញ្ចឹងបានថាអាហ្នឹងហើយរបៀបដែលគេយកទឹកដីប្រទេសមួយដែលខ្វាត់ខ្សោយជាងហើយនៅក្នុងយើងវិលមកតំបន់ត្រីកោណនេះដូចគ្នាតំបន់ត្រីកោណកាលពីឆ្នាំ1999គេគ្រាន់តែចុះសន្ធិសញ្ញាសែសែគេមិនទាន់បន្ថែមទេ
ន្ធិសញ្ញាគេគ្រាន់តែធ្វើមិត្តភាពចောင်းសម្ពន្ធគ្នាទីទួចក្នុងរយៈពេលតែ25ឆ្នាំពី1ខែរហូតដល់5ខែបើយើងគិតមើលទៅក្នុង5ឆ្នាំគេបញ្ចូលខែថ្មីមួយចូលទៅឥឡូវចូល5ខែ25ឆ្នាំយើងចៃតែ5ខែគឺ5ខែនឹង5ឆ្នាំគេបញ្ចូលខែយើងម្ដងអញ្ចឹងដោយសបិនបាននិយាយថាយួនគេមានគម្រោងតិចគេចង់យកទឹកដីថ្មីយើងទាំងអស់មិនមែន5ខែទេក៏ប៉ុន្តែយួនគេឆ្លាតហើយដោយគេសាហ៊ុនសែននឹងមើលទៅបើសិនតែដាក់ចូលប្រទេសកម្ពុជាចូលទៅក្នុងតំបន់ត្រីកោណទាំងអស់តែម្ដងណាធ្វើឲ្យខ្មែរយើងនឹងភ្ញាក់អលឹកឡើងងើបឈរប្រឆាំងជាមួយហ៊ុនសែនអញ្ចឹងហ៊ុនសែនក៏ដាក់ទេគាត់និយាយជាមួយយួនគាត់ថាអូខេដាក់បានប៉ុន្តែដាក់បន្តិចម្ដងតិចម្ដងព្រោះខ្មែរយើងយួនវាចេះវាឆ្លាតវាឈានជំហានមួយជំហានបើយើងអត់និយាយឈានមួយជំហានទៀតអត់និយាយមួយជំហានទៀតវាឈានមួយជំហានម្ដងរហូតដល់យកទឹកដីយើងកោះតែម្ដងហើយរបៀបនៃការគ្រប់គ្រងទឹកដីកម្ពុជាដែលខ្ញុំបានលើកពីលើហ្នឹងដោយទឹកដីអ៊ុយក្រែនដែលរុស្ស៊ីបានរំលោភយកអញ្ចឹងហើយបងប្អូនខ្មែរយើងនិយាយថាឥឡូវរដ្ឋាភិបាលហ្នឹងគេថែមទាំងជួលឡានឲ្យយើងទៅមើលនៅតាមជាដែនតំបន់អីដូចគ្នាបងប្អូនអាចទៅមើលតំបន់ត្រីកោនឹង4ខេត្តបងប្អូនអាចទៅមើលខ្មែរកម្ពុជាក្រោមដែល21ខេត្តដូចគ្នាខ្មែរនៅក្នុងទឹកដីកម្ពុជាក្រោមគេមានយកតែណាព្រោះតែយើងបាត់បង់នៃការគ្រប់គ្រងឥឡូវ4ខេត្តនៅក្នុងតំបន់ត្រីកោនេះឥឡូវយើងគិតថាមិនទាន់បាត់ទេប៉ុន្តែយើងចូលទៅផ្សារយើងអាចនិយាយភាសាយួនយើងអាចធ្វើបានទាំងអស់យើងមិនបាច់ចាំនិយាយភាសាខ្មែរទេអញ្ចឹងមានន័យថាម៉េចយើងនិយាយថាយើងនឹងកំពុងតែចូលទៅក្នុងអន្តៈរបស់គេបន្តិចម្ដងទីម្ដងតែខ្មែរយើងអត់ដឹងខ្លួនឥឡូវនិយាយឲ្យស្មោះត្រង់ទៅចូលទៅផ្សារនៅខេត្តរតនគិរីបរិយាករីបងប្អូនមិនអាចមិនបាច់និយាយខ្មែរនិយាយយួនទេគឺបងប្អូនធ្វើឲ្យបានទាំងអស់នេះរបស់ខ្មែរយើងនៅក្នុងនោះគឺវាជាងពាក់កណ្ដាលហើយខ្មែរយើងនៅក្នុងតំបន់ត្រីកោណមានតែ500000អ្នកទេយួនមាន700000អ្នកនៅក្នុងតំបន់នោះតែយើងមើល700000អ្នកជាមួយ500000អ្នកគេគ្រប់គ្រងយើងយ៉ាងណានៅក្នុងចំណុចនេះខ្ញុំអត់ចង់និយាយពីភាសារបស់ខ្ញុំទេខ្ញុំចង់ឲ្យបងប្អូនស្ដាប់សម្ដីរបស់លោកប្រធានកម្មនៃគាត់ថាគាត់មើលឃើញតំបន់ត្រីកោណមើលឃើញនៅតាមទឹកដីដែលឲ្យសម្បត្តិ99ឆ្នាំណាគឺនឹងបាត់បង់ដោយទឹកដីខ្មែរកម្ពុជាក្រោមខ្ញុំពេលស្ដាប់សម្ដីលោកកម្មនៃម្ដងគឺខ្ញុំអត់ឃ្លានបាយបងខ្ញុំឈឺចាប់ក្នុងទ្រូងរបស់ខ្ញុំហ្មងគឺខ្ញុំមានការភ័យមែនទែនដែលខ្មែរយើងបាត់បង់ទឹកដីយើងបាត់បង់អ្វីៗណាយើងអាចរកវិញបានប៉ុន្តែយើងបាត់បង់ទឹកដីគឺគ្មានថ្ងៃវិលវិញទេបងប្អូនអញ្ចឹងហើយបានខ្ញុំរំលឹកបងប្អូនហើយរំលឹកគេថាធ្វើយ៉ាងណាក៏ដោយកុំឲ្យយើងបាត់បង់ទឹកដី99ឆ្នាំតើលោកហ៊ុនសែនគាត់មានវិជ្ជាអាយុជីវិតនៅចាំមើលទឹកដី99ឆ្នាំយកមកវិញទេហ៊ុនសែនយ៉ាងច្រើន5ឆ្នាំ10ឆ្នាំយើងមិនប្រមាថជីវិតគាត់ទេគាត់អាចស្លាប់ហើយតើនៅសល់90ឆ្នាំទៀតតើយើងអាចយកទឹកដីមកវិញបានទេខ្ញុំដាក់សំណួរទៅលោកហ៊ុនសែនគាត់បានឆ្លើយឆ្លងជាមួយខ្ញុំនៅ Messenger មកនៅ comment ក្នុងតែមួយខ្ញុំថាសម្ដេចមិនចង់ឲ្យមិនចង់បាត់បង់ទឹកដីខ្ញុំអាចជឿសម្ដេចថាសម្ដេចមិនចង់បាត់បង់ទឹកដីប៉ុន្តែមានចំណុចមួយចំនួនដែលគេមិនមែនសម្ដេចចង់ឬមិនចង់គេធ្វើឲ្យសម្ដេចគេបខំតែម្ដងព្រះបានដូចខ្ញុំលើកឧទាហរណ៍ដូចស្ដេចយថាទី2ព្រះអង្គយកប្រពន្ធយួនតែព្រះអង្គអត់ចង់បានទេតែដោយសារប្របីតាព្រះអង្គបានបខំឲ្យព្រះអង្គយកប្រពន្ធយួនចង់សម្ពន្ធគ្នាដើម្បីទប់ទល់ជាមួយនឹងថៃជាមួយនឹងលីអាជាមួយនឹងសៀមព្រះអង្គឲ្យយួនចៃដី3ខែហាត់តរ5ឆ្នាំណា3ខែ5ឆ្នាំតែយួនពេលយួនមានកម្លាំងយួនយកដីទឹកដីខ្មែរ21ខែទឹកដីខ្មែរដែលលោកហ៊ុនសែនឲ្យ99ឆ្នាំទៅយួននេះគ្រប់គ្រងនេះ5ឆ្នាំគេយក21ខែចុះ99ឆ្នាំទៅយើងមានលទ្ធភាពទៅយកទេខ្ញុំដាក់សំណួរទៅឲ្យលោកហ៊ុនសែនតម្ដងឲ្យគាត់ឆ្លើយតែគាត់មានលទ្ធភាពអាចទៅយកទឹកដីមកទេនៅក្នុងខេត្តរតនគិរីមួយចំនួនហ្នឹងមិនមែនដីដើម្បីដាំកៅស៊ូទេដីគឺទួយគឺវៀតណាមគេដាក់កងទ័ពធ្វើប្រទាលតែម្ដងហើយយើងទៅរើប្រទាលគេយ៉ាងម៉េចកងទ័ពខ្មែរឥឡូវនេះហើយបើកងទ័ពខ្មែរឥឡូវនេះកំពុងតែដូចយើងមើលឃើញថាគាត់ខុបខិតដើម្បីឲ្យយួនយកទឹកដីយើងតែម្ដងតែបងប្អូនមានចំណឿយ៉ាងដូចនេះដោយសារតែយើងមិនមានចំណឿនឹងហើយបានប្រជាប្រដ្ឋខ្មែរយើងអត់សុខចិត្តយើងបាត់បង់ចំណឿនៅក្នុងការដឹកនាំរបស់រដ្ឋាភិបាលខ្ញុំនិយាយដោយការពិតបងប្អូនខ្មែរក៏ដូចយើងគ្មានចំណឿទៅរដ្ឋថារដ្ឋាភិបាលខ្មែរយើងនឹងអាចប្រមូលយកដីដែលគាត់ឲ្យសម្បត្តិទៅគេនៅក្នុងឆ្នាំ2023ណាគ្រាន់តែស្ថិតិចេញពីអង្គការលីកាដូខ្មែរយើងបានប្រគល់ដីសម្បត្តិឲ្យទៅក្រុមហ៊ុនជាង2ជាង1លានហិកតាហើយ
នៅក្នុង1ហិកតាយើងត្រូវការជនបរទេសមកធ្វើការយួនគេយកប្រជាប្រដ្ឋគេ3នាក់មកធ្វើការនៅក្នុង1ហិកតាយើងពុនមើល1លានហិកតាយើងគិតប្រមាណ3លានអ្នកជាងហើយដែលមកនៅក្នុងទឹកដីខ្មែរនឹងហើយជាចំណុចព្រោះស្មាក់ដែលកម្ពុជាយើងថ្ងៃអនាគតនឹងបាត់បង់បូរណភាពឯកភាពជាតិនឹងបាត់បង់បូរណភាពទឹកដីរបស់យើងអញ្ចឹងបាននេះខ្ញុំគិតឆ្លើយទៅនេះហើយជាចំណុចដែលខ្ញុំបានរៀបរាប់គឺចំណុចគឺរបៀបនៃការបាត់បង់ទឹកដីគឺបាត់បង់របៀបនេះឯងបាទអរគុណខ្ញុំសូមបន្ថែមនៅលើចំណុចនេះបន្តិចបានទេបាទចាជាអញ្ចឹងបងចាពេលដែលស្ដាប់បងមានសាសអញ្ចឹងទៅខ្ញុំក៏មានគណិតមួយចំនួននៃការគិតឃើញថាយើងនឹងបាត់ទឹកដីនឹងបាត់ដោយរបៀបម៉េចចាគណិតខ្ញុំគិតដែលឃើញជាការបន្ថែមហ្នឹងគឺពេលដែលជនជាតិយួនមកនៅតំបន់ត្រៃកោងជាភៀកច្រើនឧបមាពេលនោះប្រទេសខ្មែរយើងនៅមានបោះឆ្នោតអីអ្នកដែលជាប់ឈ្មោះទៅតំណាងនៅសភាជាយួនណាចាជាយួនណាពីព្រោះគេថាគេតំណាងជាពលរដ្ឋនៅតំបន់នោះបាទចាហ្នឹងអានឹងវាដល់ជនជាតិយួនយើងតែគេថាអូយើងឬអើពុជសាសកុំឬអើពុជសាសជនជាតិយួនក៏អាចធ្វើចំណាងរះបានដែរមិនអញ្ចឹងណាអឺឧបមាយើងថាធ្វើអញ្ចឹងចុះប៉ុន្តែអាដែនការដែលយើងបាត់បង់គ្រប់គ្រងតំបន់យើងនឹងគឺយើងបាត់បង់ដល់រៀបនឹងហើយបើយួនមកនៅតំបន់នឹងមកអភិវឌ្ឍតំបន់នឹងគេក្នុងតាមសាលារៀនគេផ្ដើមបង្រៀនភាសាយួនតំបន់នោះគេច្រើនជនជាតិភៀតតិចដែលចេះភាសាខ្មែរអត់ច្បាស់នោះទេតែគំនិតថាជនជាតិភៀតតិចនឹងជាប្រវត្តិសាស្ត្ររបស់ខ្មែរតាមត្រូវពួកគេនៅនឹងរាប់រយពាន់រាប់ពាន់ឆ្នាំនៅនឹងហើយជាដល់នៅលើដែនដីខ្មែរជាប្រវត្តិសាស្ត្រខ្មែរពេលយួនគេចូលមកតំបន់នឹងបានគេបើកសាលារៀនជនជាតិភៀតតិចនឹងថ្ងៃក្រោយទៅបើយើងអត់ប្រកែរៀបរចនាសម្ព័ន្ធសាលារៀនយើងឲ្យប្រកែដើម្បីជួយជនជាតិភៀតតិចនឹងរក្សាអត្តសញ្ញាណដើមរបស់គេទេយើងក៏នឹងបាត់ប្រវត្តិសាស្ត្រយើងដែរពេលយើងបាត់ប្រវត្តិសាស្ត្រយើងជាមួយជនជាតិភៀតតិចនឹងដែនដីយើងនៅតំបន់នឹងពេលយួនយកទៅយួនជាភៀតច្រើនហើយយើងកន្លែងនឹងឡើងមានជាខ្មែរហើយត្រឹមត្រូវឡើងមានជាខ្មែរហើយដូចកោះតងអញ្ចឹងដីខ្មែរដែរដីរបស់យួនមកនៅជាភៀតច្រើនទៅគេអ្នកប្រមូលពុនប្រមូលអីទៅគេគ្រប់គ្រងទៅអានឹងទៅជាកន្លែងគេទៅហើយគេមកសាងសង់កន្លែងល្អទៅលេងសប្បាយយ៉ាងច្រើនតែរឿងសុកយួននឹងមិនមែនដូចកោះត្រល់ហ្នឹងទេណាទៅដងសុកយួនមើលសុកយួនទឹកកោះសុកយួនជាសុកក្រក្រខ្លាំងណាស់ប៉ុន្តែរដ្ឋាភិបាលវាធ្វើម៉េចដើម្បីយកទឹកដីយើងហ្នឹងវាមកសាងសង់កន្លែងហ្នឹងធ្វើឲ្យយើងបើយើងចង់យកដីហ្នឹងមកវិញក៏យើងសម័យមិនឃើញពីព្រោះ building ទាំងអស់ដែលអាគារទាំងអស់ដែលវាសង់ហ្នឹងគឺវាសាងសង់ឡើងយ៉ាងច្រើនប៉ុន្តែផ្ទៃយួនទឹកកោះមិនមែនអញ្ចឹងទេជាផ្ទៃមួយដែលក្រណាចាអឺនឹងនៅលើចំណុចដែលខ្ញុំឃើញមួយតាមរយៈដែលការដែលគ្រោះថ្នាក់បាត់បង់ការគ្រប់គ្រងយើងតាមរយៈខាងផ្នែកសិក្សារបៀបផ្នែកខាងផ្នែកគេថា cultural សិក្សាការសិក្សានិងការ cultural ខាងមានទំនាក់ប្រពៃណីចាទំនាក់ទំនងប្រពៃណីចាហើយមិនតែមិនអញ្ចឹងទេពេលគេប្រជុំម្ដងគេដាស់តឿនដូចប្រជុំលើកហើយខែ3ណាដាស់តឿនរដ្ឋាភិបាលខ្មែរអុយអភិវឌ្ឍតំបន់ត្រីកោងហ្នឹងអុយរបួនឲ្យឡើងលឿនពីពួកហើយគេចង់បានគេថាត្រូវធ្វើខាងរាញ់ធ្វើខាងរាញ់បើកក្រុមហ៊ុនទេសចរត្រូវបើកខាងធនាគារត្រូវតម្លើង human resource មានតម្លើងចំនួនមនុស្សធ្វើការស្បាប់លឺទៅគឺបញ្ជូនស្អីពីសុខយួនមកហ្នឹងមកដាក់កន្លែងហ្នឹងទាំងអស់ចាហើយសួរថាធនធានមនុស្សខាងណាមានពីណាមកពីព្រោះតំបន់ហ្នឹងយើងមានតាកន្លះលានអ្នកហ្នឹងហើយគេមានបន្ទោហើយបើនិយាយពីរឿងព្រំប្រទល់ដែនវិញព្រំប្រទល់ដែនក្នុង4ខេត្តហ្នឹងយើងគូព្រំប្រទល់ដែនយ៉ាងម៉េចនៅក្នុងពេលដែលមនុស្សចេញចូលរស់ស៊ីអភិវឌ្ឍនៅក្នុងតំបន់ហ្នឹងយើងព្រំប្រទល់ដែនយើងនៅកន្លែងណាយើងមិនឃើញណាយើងគូព្រំប្រទល់ដែននៅលើដីយើងឬយ៉ាងម៉េចចាយើងមិនឃើញណាចាហើយដល់ការភ្ជុំដូចជាគេធ្វើជាសភាភ្ជុំរួមអីអញ្ចឹងចឹងខ្ញុំសួរថាតើការអេក្រេខ្មែរនៅកន្លែងណា
ពេលពួកនឹងផ្ដើមប្រជុំឥឡូវនេះគេចង់ធ្វើដល់ប្រជុំសភាជំនាញនេះផ្ដើមប្រជុំសភាជំនាញនេះយើងសួរថាអេក្រិចទៅយើងនៅហើយចាគេប្រជុំជាតាមខ្ញុំមើលទៅវាចូលដាក់ទី3ហ្នឹងចូលជាមួយគ្នាតែក្រុមការគ្រប់គ្រងរបស់យូនជាមេតកុំមិនចាដូច្នេះផ្ទៃទាំង3ហ្នឹងទៅជាឥណ្ឌូចិនជាធ្វើទៅចូលជាឥណ្ឌូចិនណាហើយហ្នឹងអឺស្អីដែលគេចឹងមិនហ៊ុនសែនតាមវាខ្លាំងណាស់ពីគាត់នឹងចប៉ាក់របស់គាត់ហើយប៉ាក់គាត់នៅក្នុងជំនាញជាមួយយូនហ្នឹងណាក្រុមជាមួយហ្នឹងតែអញ្ចឹងយើងគិតថាខ្មែរស្អីដែលយើងតវ៉ាបានក្នុងពេលនេះគឺប្រទេសយើងមិនមែនជាប្រទេសរបស់ប៉ាក់កុម្មុយនីសទៅយកលទ្ធិប្រជាធិបតេយ្យហ្នឹងមកវិញឲ្យបានពីព្រោះនឹងជាប្រទេសរបស់យើងពេលដែលយើងបានឯករាជ្យក្នុងឆ្នាំយើងបានសន្ធិសញ្ញាទីក្រុងប៉ារីឆ្នាំ91នោះគឺប្រទេសយើងជាប្រទេសជាប្រទេសជាប្រទេសលទ្ធិប្រជាធិបតេយ្យចាជាប្រទេសជាប្រទេសសេរីចាហើយអញ្ចឹងយើងត្រូវតែកាន់អាហ្នឹងឲ្យជាប់បើយើងនៅជាប្រទេសខ្មែរហើយយូនវាមិនចង់ឲ្យយើងទៅជាប្រទេសសេរីទេពីព្រោះតែប្រទេសជាដូចចឹងយើងឃើញហ្នឹងខាងកូរ៉េខាងនតកូរ៉េខាងលិចអញ្ចឹងកូរ៉េខាងលិចហ្នឹងមិនអញ្ចឹងវាធ្វើឲ្យកូរ៉េហ្នឹងទៅជាប្រទេសកុម្មុយនីសពីព្រោះប្រទេសតែក្បែរវាមិនចង់ឲ្យទៅជាប្រទេសសេរីពីព្រោះគ្រោះថ្នាក់ដល់ប្រទេសវាដែរហើយយូនហ្នឹងវាធ្វើដូចគ្នាព្រោះប្រទេសយើងជាប្រទេសសេរីវាមានបញ្ហាដល់ប្រទេសវាព្រោះប្រទេសវាជាប្រទេសកុម្មុយនីសដូច្នេះវាធ្វើឲ្យចង់ធ្វើឲ្យប្រទេសជិតខាងទៅជាប្រទេសកុម្មុយនីសដូចគ្នាចាដើម្បីការពារអំណាចរបស់វាចឹងដែរចាអឺអាហ្នឹងក៏ខ្ញុំដូចរៀងទៅរៀងឆ្ងាយទៀតឥឡូវខ្ញុំសុំត្រឡប់វិញដើម្បីឃើញបងអូនមានសំណួរចង់សួរបន្ថែមទៀតចា៎បងអឺនាយករដ្ឋមន្ត្រីថ្មីរបស់យើងគាត់លើកឡើងថាបើសិនជាប្រជាពលរដ្ឋនឹងបារម្ភខ្លាចការបាត់បង់ទឹកដីបារម្ភចង់ដឹងអំពីទឹកដីរបស់យើងនៅក្នុងតំបន់កម្ពុជា CLV 4ខេត្តហ្នឹងឲ្យប្រជាពលរដ្ឋហ្នឹងអាសាទៅលេងបន្តិចទៅអាសាទៅលេងទៅធ្វើដំណើរទៅលេង4ខេត្តហ្នឹងរហូតដល់ឥឡូវហ្នឹងគេមានឡានក្រុងដែលអត់ចិត្តលុយទេសម្រាប់ទៅធ្វើដំណើរទៅ4ខេត្តហ្នឹងតើអាការធ្វើបែបនេះឲ្យប្រជាពលរដ្ឋទៅលេងខេត្តទាំង4ហ្នឹងតើវាអាចរក្សាតំបន់ហ្នឹងកុំឲ្យមានការហូរចូលដើម្បីរក្សាទឹកដីបានទេបងបើសិនជាប្រជាពលរដ្ឋខ្មែរអាសាទៅលេងដូចដែលលោកហ៊ុនម៉ាណែតបានពាវនាវហ៎បងអានឹងជួយយួនណាមកឡារេខ្ញុំនិយាយអញ្ចឹងទី1ក្រុមហ៊ុនដែលជាទទួលស្ទេសចរហ្នឹងជាក្រុមហ៊ុនយួនចាទោះបីជាឥឡូវនេះខ្ញុំមិនដឹងថាមានក្រុមហ៊ុនយួនប្រហែលនៅកន្លែងហ្នឹងណាដូចជា project ទាំងអស់ឥឡូវមានដូចជា33ដីជាងកន្លះប្រហែលជាកន្លះលានហិកតាដែលបានអោយទៅក្រុមហ៊ុនយួនហ្នឹងណាហើយក្រុមហ៊ុនយួនដែលនៅក្នុងតំបន់ត្រៃកងហ្នឹងដែលដីអោយគេអោយយួនអោយយួនខ្ចី99ឆ្នាំហ្នឹងជាពួកហ្នឹងយកលេះជាក្រុមហ៊ុននៅកន្លែងហ្នឹងប៉ុន្តែទៅចូលក្នុងព្រៃខ្មែរហ្នឹងកាប់ព្រៃឈើខ្មែរហ្នឹងបញ្ជូនចេញមកខាងក្រៅហើយបានធ្វើហ្នឹងឡើង20ឆ្នាំរួចទៅហើយចាហើយនៅអាមេរិកនេះគេឯកសារគេរកឃើញថាទៅលួចព្រៃឈើខ្មែរបញ្ជូនចេញមកខាងក្រៅថារបស់ហ្នឹងធ្វើនៅស្រុកយួនហើយប៉ុន្តែឈើខ្មែរគេរកឃើញថាលួចរបស់ខ្មែរអញ្ចឹងប៉ុន្តែរដ្ឋាភិបាលយើងហ្នឹងគឺមិនទទួលស្គាល់អាដែងអំពើអញ្ចឹងទេពីព្រោះគាត់បានចំណេញពីព្រោះលុយរដ្ឋាភិបាលនៅក្នុងតំបន់ហ្នឹងពួកហ្នឹងសហការជាមួយគ្នាហ្នឹងលុយដាក់ក្បាលខ្លួនឯងរាប់លានដុល្លារតែគេហៅឃើញហ្នឹងចាហើយសួរថាហេតុអីដែលទៅមើលរបៀបអញ្ចឹងវាជួយយួនពីព្រោះទីមួយឥឡូវខ្ញុំសួរហ្នឹងសួរបញ្ជាក់អញ្ចឹងវិញរឿងអីអាដែងបិទចិត្តលុយដែលអោយមនុស្សទៅលេងដែលអត់គិតថ្លៃរឿងអីមិនយកទៅជួយអ្នកក្រីក្រតាមភូមិតាមខេត្តកំពង់តាអត់ស្រេកឃ្លានរាល់ថ្ងៃជីវិតរស់មិនដឹងនៅសល់បានប្រហែលថ្ងៃមនុស្សអញ្ចឹងរាប់លាននៅគ្រប់ភូមិគ្រប់ស្រុកហេតុអីក៏មិនបើកភ្នែកទៅមើលបើសិនជាចង់ជួយដល់ប្រជាពលរដ្ឋខ្មែរអុយរស់រៀនមានជីវិតអុយនៅការពារទឹកដីខ្លួនឯងបានរឿងអីមិនទៅជួយយកជីវអាសាជីវិតពួកហ្នឹងចាហើយទៅដាក់លុយយកមកខ្ជិះខ្ជិលអុយដើម្បីឲ្យទៅមើលរំមន់ហ្នឹងអញ្ចឹងថាទៅមើលទៅមិនបាត់អត់មានអីបាត់បង់ទេ
អានឹងនឹងស្រុកយួនស្រុកចិនក៏គេធ្វើអញ្ចឹងពីព្រោះតាគេចង់ឲ្យយើងឃើញអីគេនាំទៅឲ្យយើងឃើញអាហ្នឹងមកវិញអូមិនអីទេចាប់ហើយចានោះនឹងគម្រោងនេះគឺអញ្ចឹងគឺគេចង់ឲ្យយើងឃើញអីគេនាំឲ្យយើងទៅឃើញអាហ្នឹងតែយើងចោទថាគេបាត់បង់ទឹកដីអីអញ្ចឹងចុះថាយួនយកអីគេទៅនាំទៅមើលកន្លែងអីដែលប្រជាពេលហ្នឹងចេញមកវិញអូមិនអីទេចាប៉ុន្តែបើយើងមើលយើងត្រូវមើលជ្រៅអញ្ចឹងហ្នឹងស្អីដែលយើងមើលយើងទៅយើងកុំចាំមើលស្អីដែលគេចង់ឲ្យយើងឃើញយើងត្រូវចេះស្រាវជ្រាវខ្លួនឯងទៅទៅមើលថាឥឡូវប្រជាពលរដ្ឋនៅតំបន់នោះមានការងារធ្វើទេមានបាយញ៉ាំទេហេទៅខ្លួនឯងយើងទៅខ្លួនឯងបានចាកុំទៅតាមស្អីដែលគេនាំតែយើងទៅនឹងទៅមើលថាពួកគាត់នឹងរៀនតាមស្ថិតិដែលខ្ញុំរកឃើញរៀនភាគច្រើនបានទៅមកថ្នាក់ទី3ចាដល់រៀនបានទៅមកថ្នាក់ទី3សួរមូលហេតុអីសាលារៀនបាក់បែកគ្រូបង្រៀនអត់មានប្រាក់ខែដែលអាចរស់បានអ្នកដែលភូមិស្រុកនឹងគ្នាអត់មានការងារអត់មានញ៉ាំគ្រប់គ្រាន់អត់អាចទៅរៀនបានបញ្ហាច្រើនណាស់ចាហើយដល់ចង់អភិវឌ្ឍនឹងតែសួររដ្ឋាភិបាលអភិវឌ្ឍដល់របៀបម៉េចចាអភិវឌ្ឍដល់របៀបម៉េចហើយយូនដែលចង់ចូលមករំងនឹងដូចប្រជុំលើកហើយគេនិយាយគេចង់ចង់យកកន្លែងមួយចំនួននោះដើម្បីធ្វើគេហៅថា green energy អីគឺ wind turbine ហ្នឹងណា wind turbine ណាកន្លែងដែលគេចង់ធ្វើជា solar ជាអីហ្នឹងណាចាហើយកន្លែងហ្នឹងវានឹងតាក់ទងដល់កាក់ព្រៃឈើរបស់ខ្មែរចាហើយដូចប្រព័ន្ធធនាគារអីចឹងដែលយូនគេចង់យកចូលមកហើយឥឡូវគេនឹងនិយាយទៀតគេកំពុងនិយាយចរចាថាអូខេរបស់មិនជូនចេញទៅទៅបង្កាក់ទៅបង្កាក់ភួតហ្នឹងនៅកន្លែងណានៅប្រទេសយូនឬប្រទេសខ្មែរចាហើយតាមយើងមើលប្រជាពលរដ្ឋយើងមានតែកន្លះលានរបស់នារាធ្វើឲ្យនារាទីហើយបើយើងលទ្ធផលនៅស្រុកយើងដែលយើងធម្មជាតិរបស់យើងដែលដែលដូចជារាញ់ដូចជាគេចង់ធ្វើជាក្រុមហ៊ុនទេសចរជាអីហ្នឹងអាហ្នឹងទៅអ្នកដែលម្ចាស់ហ្នឹងជាណាចាអាហ្នឹងគឺយើងទៅយើងមើលថាលទ្ធផលហ្នឹងវាបានទៅណាអាហ្នឹងគេឃើញណាចាហើយប៉ុន្តែដូចខ្ញុំជម្រាបអញ្ចឹងគណៈបកកុម្មុយនីសគឺគេមិនទទួលស្គាល់ការពិតជាដាច់ខាតលុត្រាយកទៅបីជាយកគេចាប់ដាក់គុកសម្លាប់គេហ្នឹងឯងក៏គេអត់ទទួលដែរគេអត់ទទួលស្គាល់ដែរអំពើស្អីដែលគេធ្វើហ្នឹងដូច្នេះយើងដែលសេចក្តីល្អសេចក្តីត្រឹមត្រូវសេចក្តីហើយនឹងស្អីជាខុសអាហ្នឹងយើងយកយើងពិនិត្យដល់ខ្លួនឯងចាហើយស្អីដែលលោកហ៊ុនម៉ាណែតកំពុងធ្វើដែលដាក់លុយជូនតាមបឹងពួកហ្នឹងទៅលេងហ្នឹងខ្ញុំមិនស្ដាយលុយអញ្ចឹងមិនក៏មិនទៅជីកទឹកអារិងទឹកដលងទឹកឲ្យប្រជាពលរដ្ឋឲ្យមានទឹកថ្លាស្អាតឲ្យញ៉ាំទៅពួកគាត់ខ្ញុំទៅឃើញតាមភូមិតាមខេត្តអត់មានទឹកញ៉ាំទេណាចាហើយគេថាបាននេះគេថាអត់មានមានតែបងលើកឡើងអញ្ចឹងបើទោះបីជាប្រជាប្រវត្តិនឹងទៅមើលជីឡានក្រុងនឹងទៅមើលនៅខេត្តទាំង4នឹងក៏ដោយគឺគេឲ្យមើលតែអ្វីដែលគេចង់ឲ្យមើលតែប៉ុណ្ណឹងហើយចំពោះប្រជាប្រវត្តិវិញយើងឃើញថាគាត់អ្វីដែលគាត់ស្នើគឺសំបីដកគម្រោងនឹងចេញគាត់អត់ចង់ជីឡានទៅលេង4ខេត្តនឹងទេពីព្រោះអីបើសិនជាថ្ងៃណាមួយយើងគ្រប់គ្រងទឹកដីតែខ្លួនឯងគាត់ខ្វះពេលទៅលេងហ្នឹងពេលណាគាត់អាចទៅចូលទៅតំបន់ទាំង4នឹងបានដែរតែបើសិនជាគម្រោងនឹងដាក់បញ្ចូលហើយថ្ងៃក្រោយគាត់អាចនឹងប្រឈមយើងអាចទៅលេងពេលហ្នឹងបានយើងមើលឃើញអ្វីដែលគេឲ្យមើលឃើញថាល្អនៅពេលហ្នឹងគេចោះប្រហែល10ទៅ15ឆ្នាំទៀតតែវានឹងមានបញ្ហាអីកើតឡើងចំពោះខ្មែរនេះគឺជាអ្វីដែលប្រជាពលរដ្ឋចង់បានគឺចង់ឲ្យលុបគម្រោង CRV នេះចេញសម្ដួលបន្ទាប់ខ្ញុំចង់សួរទៅបងមនោថាតើបើសិនជាយើងចោះសញ្ញានេះជាមួយនឹងគម្រោងហ្នឹងហើយតើយើងអាចដកមកវិញបានទេបងតាមដែលប្រជាពលរដ្ឋស្នើហ្នឹងតើយើងអាចដកគម្រោងហ្នឹងកុំចូលរួមជាមួយនឹងវៀតណាមជាមួយឡាវបានទេបងបាទសំណួរនេះសំខាន់មែនទែនចម្លើយដល់ខ្លីគឺដកបានបើយើងទៅតាមសន្ធិសញ្ញាដែលលោកហ៊ុនសែនបានចុះនៅក្នុងកិច្ចព្រមព្រៀងCLV នេះគឺភាគីនីមួយនីមួយមានសិទ្ធិនៅក្នុងការដកខ្លួនចេញពីសន្ធិសញ្ញានេះបានដោយគ្រាន់តែផ្ដល់នៅព័ត៌មានឲ្យទៅភាគីទាំងពីរផ្សេងទៀតហ្នឹង6ខែ
នៅក្នុងសន្ធិសញ្ញាបងប្អូនអាចទៅមើលនៅក្នុងមាត្រា22មាត្រា22គេដាក់ឲ្យថាប្រសិនបើភាគីណាមួយយល់ថាខ្លួនចង់ដកខ្លួនពីគម្រោងពីសន្ធិសញ្ញានេះគឺអាចដកបានព្រោះតែធ្វើជាលិខិតការទូតផ្ញើទៅឲ្យភាគីម្ខាងទៀតក្នុងរយៈពេល6ខែគឺអាចដកបានហើយភាគី2ទៀតដែលមិនដែលចង់បន្តកិច្ចព្រមព្រៀងនេះគេអាចបន្តទៅទៀតសំណួរសួរថាតើលោកហ៊ុនសែននោះគាត់មានឆន្ទៈនៅក្នុងការការពារបូរណភាពទឹកដីអត់នៅពេលដែលប្រជាពលរដ្ឋមើលឃើញថាសន្ធិសញ្ញា CLV នេះគម្រោងអភិវឌ្ឍន៍នេះធ្វើឲ្យប៉ះពាល់ដល់បូរណភាពទឹកដីប្រជាពលរដ្ឋទាមទារឲ្យលោកហ៊ុនសែននឹងគាត់ដកចេញនៅពេលដែលមតិភាគច្រើនប្រជាពលរដ្ឋនឹងទាមទារដកចេញបើលោកហ៊ុនសែនគាត់ស្រឡាញ់ប្រជាពលរដ្ឋស្រឡាញ់ទឹកស្រឡាញ់ដីមែនទេគាត់នឹងយកសំណាញ់ទៅប្រាប់ភាគីទាំងពីរថាឥឡូវខ្ញុំទោះបីខ្ញុំមិនចង់ដកក៏ដោយប៉ុន្តែខ្ញុំមិនអាចធ្វើខ្លួនឯងបានទេដោយសារខ្ញុំជាប់ឆ្នោតដោយសំណឹកឆ្នោតរបស់ប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋក៏ទាមទារឲ្យខ្ញុំដកខ្លួនចេញពីគម្រោងនេះខ្ញុំត្រូវតែដកចេញអញ្ចឹងភាគីទាំងពីរនឹងអត់មានចំនួនឆ្លោះជាមួយនឹងកម្ពុជាទេការដកចេញជារឿងធម្មតាប្រយ័យបានចែងនៅក្នុងសន្ធិសញ្ញារួចហើយថាភាគីណាមួយអាចដកខ្លួនចេញបានដោយគ្មានបាត់បង់នៅទំនាក់ទំនងការទូតរវាងគ្នាគ្នាអត់មានចំនួនទេណាដកចេញមកគឺដកខ្លួនចេញទៅយើងទៅយើងថាឥឡូវខ្ញុំដាក់ភាគហ៊ុនគ្នា3នាក់ឥឡូវខ្ញុំឃើញថាឥឡូវខ្ញុំដូចជានឿយណាស់ដូចជាមិនចង់បន្តនៅកិច្ចព្រមព្រៀងនេះទៀតខ្ញុំដកចង់ដាក់ខ្លួនចេញឲ្យអ្នកទាំងពីរនេះនឹងបន្តដំណើរទៅចាប់ខ្ញុំចុះខ្ញុំចុះចេញពីឡានហ្នឹងព្រោះខ្ញុំគិតថាឡានដែលខ្ញុំជិះជាមួយគ្នាហ្នឹងខ្ញុំមើលទៅអត់ស្រួលមានអារម្មណ៍អត់ស្រួលហើយក្រុមគ្រួសាររបស់ខ្ញុំទៀមទាឲ្យខ្ញុំចុះពីលើឡានហ្នឹងខ្ញុំអាចចុះបានខ្ញុំមិនបាច់បន្តទៅទៀតទេអ្នកទាំងពីរនេះអាចបន្តដំណើរជាមួយគ្នាទៅទៀតចុះរឿងឡានជាមួយនឹងវៀតណាមអាហ្នឹងគឺជាសន្ធិសញ្ញាមួយដែលមានចែងច្បាស់នៅក្នុងមាត្រា22មានតាម22អញ្ចឹងលោកហ៊ុនសែនក៏អាចដកបានគ្រប់ពេលចំណុចនេះខ្ញុំទទូចអង្វរឲ្យប្រជាប្រដ្ឋខ្មែរយើងនឹងគឺជំរុញឲ្យជំរុញទៀតគឺកុំធ្វើជាភ្លើងច្បាំងកុំគិតថាអឺនំនេះបដកម្មមកផ្លេតឲ្យអត់បានជោគជ័យឲ្យឈប់កុំឈប់អីសោះព្រោះអីនេះជារឿងទឹកដីជារឿងទឹកដីមិនមែនជារឿងកប៉ិកកប៉ុកជារឿងបកគលជារឿងគណៈបកបើសិនជារឿងគណៈបកអីខ្ញុំថានឹងជារឿងរេរខ្លួនប៉ុន្តែជារឿងជាតិរឿងទឹកដីគឺរឿងយើងទាំងអស់គ្នាសំបីតែក្នុងគណៈបកប្រជាជនមានមនុស្សច្រើនណាស់នៅលោកដែលគេអត់គ្រប់គ្រងគំនិតរបស់លោកហ៊ុនសែនដែលដាក់ប្រទេសកម្ពុជាដែលដាក់ខេត្តទាំង4មិនត្រឹមខេត្តទាំង4ចូល5ហើយកិច្ចព្រមព្រៀងការកិច្ចប្រជុំលើកក្រោយនេះក្នុងឆ្នាំ2019នេះគឺប្រធាននាយកប្រដីរបស់វៀតណាមគេស្នើសុំឲ្យដាក់ប្រទេសកម្ពុជាទាំងមូលទាំងម្ដងជាមួយឡាវទាំងមូលទាំងម្ដងមិនមែនតែ4ខេត្តហើយ5ខេត្តព្រៃទៀតទេទាំងមូលតែម្ដងអញ្ចឹងនេះជាគម្រោងរបស់គេដែលគេចង់លើកយកប្រដីខ្មែរអញ្ចឹងយើងដែលជាប្រជាពលរដ្ឋខ្មែរយើងអត់ទទួលយកបានស្ដេចខាតយើងអត់ទទួលប្រងដាក់4ខែឬ5ខែឬប្រទេសទាំងមួយស្ដេចខាតយើងទៀមទាឲ្យលោកហ៊ុនសែនដកខ្លួនចេញពីសន្ធិសញ្ញា CLV នេះហើយប្រជាប្រដ្ឋខ្មែរទាំងអស់ខ្ញុំអំពាវនាវអង្វរឲ្យបងប្អូនគឺកុំធ្វើជាភ្លើងចម្បាំងគឺបន្តតស៊ូទាំងអស់គ្នាឥឡូវមានគម្រោងផែនការនៅក្នុងការធ្វើបាតកម្មនេះយើងឃើញមាននៅកូរ៉េយើងឃើញមាននៅជប៉ុនបានធ្វើឲ្យកូរ៉េបានធ្វើឲ្យនឹងធ្វើបន្តទៅទៀតហើយថ្មីថ្មីនេះយើងឃើញនៅអាល់បឺតាយើងឃើញនៅសហរដ្ឋអាមេរិកយើងឃើញនៅកាណាដាហើយខាងទីអរ៉ុបយើងនេះក៏យើងក្រុមធ្វើដែរយើងកំពុងតែក្រុមធ្វើដែរអញ្ចឹងអាការដែលយើងស្នើសុំអំពាវនាវឲ្យទៀមទាឲ្យប្រជាទុកចិត្តប្រជាពលរដ្ឋណាពុកបញ្ចូលខ្លាំងមែនទេទោះបីលោកហ៊ុនសែនក៏យកឆ្នាំមកជាបាររងាប់ចិត្តប្រជាពលរដ្ឋយកលោកសង់មកបាក់ផ្លិចសូនអាមុនមិនក៏ទឹកចិត្តរបស់ប្រជាពលរដ្ឋអត់រងាប់ទេរឿងទឹកដីក៏អត់រំលត់បានទេឯងមិនអាចយករឿងតិចតួចខ្ញុំផ្លិចមកបាក់ដើម្បីឲ្យប្រជាពលរដ្ឋមិនទឹកចិត្តបានទេខ្ញុំអត់ចិត្តទេដាច់ខាតហើយបងប្អូនខ្ញុំអត់ចិត្តទេដាច់ខាតរឿងទឹកដីគឺជារឿងអាយុជីវិតជាតិរបស់យើងយើងមិនអាចបណ្ដោយឲ្យប្រទេសជាតិរបស់យើងស្លាប់ដូចប្រទេសចម្ប៉ាបាននេះយើងឃើញចម្ប៉ាស្លាប់ចម្ប៉ាបាត់បង់ជាតិសាសន៍ទាំងមូលរលីសូនតែម្ដងហើយខ្មែរកម្ពុជាក្រំកំពុងតែរស់នៅយ៉ាងវេទនាក្រោមការគ្រប់គ្រងរបស់គេហើយខ្មែរកណ្ដាលយើងនេះកំពុងតែឈានចូលទៅប្រសិនបើយើងមិនមានការតស៊ូទេប្រសិនបើយើងធ្វើចិត្តដូចលើចម្ប៉ាទៅណាឆែកតែមួយឆាតទាំងហេតុរត់ទៅវិញណាយើងអត់ឈ្នះទេអញ្ចឹងយើងត្រូវតែបន្តការតស៊ូខ្ញុំសង្ឃឹមថានៅក្នុងជួរកងទ័ពមានគេបង្កប់ប
្សិនបើខ្មែរយើងដូចបង់ឡាដេសណាគឺសោកចិត្តបង្ហូរឈាមខ្លាំងដើម្បីជាតិសោកចិត្តបង្ហូរឈាមខ្លាំងយើងមើលជនជាតិអ៊ុយក្រែនណាគេសោកចិត្តយកសន្តិភាពយកសង្គ្រាមទៅដូរនឹងសន្តិភាពដើម្បីទឹកដីគេអត់បានសន្តិភាពហើយរុលក្បាលទៅបំរើរុស្ស៊ីទេគេសោកចិត្តធ្វើសង្គ្រាមគេអត់យកសន្តិភាពទេបរណភាពទឹកដីរបស់គេគឺគេសោកចិត្តតនិកម្មប្រជាពលរដ្ឋគេឥឡូវចូលមិននឹងប្រហែលរាប់200,000អ្នកហើយដែលស្លាប់ដោយសារសង្គ្រាមនឹងប៉ុន្តែគេនៅតែបន្តដើម្បីបរណភាពទឹកដីរបស់គេចាំបើយើងត្រូវតែធ្វើបាតកម្មហើយស្លាប់មនុស្ស100%អ្នកយើងខ្លាចស្អីដើម្បីដូរជាមួយនឹងទឹកដីរបស់យើងសំបីតែ1ម៉ែត្រការ៉េក៏យើងត្រូវតែបង្ខូចឈាមដើម្បីការពារដែរអញ្ចឹងយើងកុំធ្វើទឹកចិត្តនឹងដោយព្រឹងចាប់យើងត្រូវធ្វើឲ្យងុំធ្វើដោយព្រៀងរលឹមធ្វើហើយធ្វើទៀតធ្វើបន្តឥឡូវគម្រោងផែនការនៃការបាតកម្មនេះបើតាមខ្ញុំស្ដាប់ទៅជុំវិញពិភពលោកគឺអត់ឈប់ទេគឺធ្វើបន្តបន្តតាមដល់មួយខែនឹងគឺធ្វើបន្តបន្តឥឡូវមានបន្តទៅទៀតទៅទៀតបាទនេះចូលរួមម្ដងអរគុណចាអរគុណបងយើងឃើញថាសន្ធិសញ្ញាហ្នឹងគឺអាចដកបានបើសិនជានាយករដ្ឋមន្ត្រីក្នុងប្រទេសរបស់យើងគឺមានបេះដូងនៅសម្រាប់ជាតិទៀតគឺក៏អាចដកបានតែបើសិនជាគាត់នៅមិនធ្វើទៀតមានន័យថាគាត់គឺនៅក្រោមបញ្ជារបស់យួនពីព្រោះអីប្រជាពលរដ្ឋគាត់បានបង្ហាញទឹកចិត្តគាត់ហើយក៏អត់ចង់ទៅលេងខេត្តទាំង4ហ្នឹងនៅក្នុងកលាក់ស័កហ្នឹងឯងបាច់ចំណាយលុយជាតិទៅលើរឿងហ្នឹងគឺគាត់សុំឲ្យតែដកគម្រោងស៊ីឲ្យវាហ្នឹងចេញទៅបានហើយបាទគាត់ប្រកាសខ្ញុំសូមបន្ថែមនេះថាប្រជាពលរដ្ឋខ្មែរគាត់អត់ចង់បានតំបន់ហ្នឹងរីកចម្រើនដូចកោះត្រល់ទេចា៎រីកចម្រើនណាស់តែប៉ុន្តែយើងបានស្អីពីកោះត្រល់តែបានស្អីពីកោះត្រល់យើងចង់ឲ្យតំបន់ទាំង4ហ្នឹងរីកចម្រើនដូចកោះត្រល់ចា៎ហើយអត់បងនៅកោះត្រល់ទេអត់ទេខ្ញុំខេត្តរតនគិរីបន្ទុយគិរីខ្ញុំចង់ឲ្យនៅព្រៃឈើហើយនឹងរ៉ែធម្មជាតិទាំងអស់ខ្ញុំសុខចិត្តទៅលេងជីតម្រៃតលេងក៏ខ្ញុំសប្បាយចិត្តដែរចា៎អត់បានផ្លូវថ្នល់ស្អាតហើយបាត់បង់ទឹកដីទេខ្ញុំសុខចិត្តដើរទៅលេងហើយជីតម្រៃជីកូជីកបីទៅក៏បានដែរធ្វើម៉េចទុកធនធាននឹងឲ្យខ្មែរតំបន់ទៅបើលោកហ៊ុនសែនក៏ថាគាត់អត់មានលទ្ធភាពនៅក្នុងការអភិវឌ្ឍតំបន់ទាំង4នឹងទេសូមគំបំផ្លាញខ្មែរយើងកូនចៅខ្មែរយើងចំណាំក្រោយគាត់ទុកឲ្យគាត់ទៅធនធាននៅលើដីព្រៃឈើសក្តិព្រៃឈើបណិតដែលក្នុងសតិតិដែលខ្ញុំបានមើលអង្គការដំណាភិភពលោកហើយនឹងលីកាដូក្នុងមួយឆ្នាំយួនគេបានកាត់ឈើពីក្នុងព្រៃខ្មែរណាគេអធិប្បាយចំណេញពីការកាត់លក់ឈើហើយនឹងកែឆ្នៃឈើជាតុកជាទួណាតម្លៃរាប់ពាន់លានដុល្លារហើយយើងដាក់សំណួរថាតើយួនគេតកម្មរបស់សុខយួនគឺគេកាត់របស់ដីខ្មែរគេកាត់នៅក្នុងដីខ្មែរហើយគេឲ្យខ្មែរយើងខ្ចីលុយប៉ុន្មាននេះ26លានដុល្លារដើម្បីធ្វើផ្លូវ70គីឡូម៉ែត្រនៅក្នុងតំបន់ហ្នឹងគេធ្វើផ្លូវដើម្បីអីគេធ្វើផ្លូវដើម្បីដឹកឈើដឹករ៉ែយើងទៅចា៎ខ្ញុំកុំលងងអានឹងហើយថាខ្ញុំអត់ចង់ឲ្យគេអភិវឌ្ឍដែលបាត់បង់ទឹកដីនឹងទេខ្ញុំចង់ឲ្យរដ្ឋាភិបាលអភិវឌ្ឍតាមលទ្ធភាពរបស់ខ្លួនឯងខ្ញុំអត់ប្រឆាំងទេកុំលងអភិវឌ្ឍប៉ុន្តែអភិវឌ្ឍដោយខ្លួនឯងបានតិចធ្វើតិចបានច្រើនធ្វើច្រើនប្រសិនបើមិនមានលទ្ធភាពនៅក្នុងការអភិវឌ្ឍទេ40ឆ្នាំទុកឲ្យកូនចៅខ្មែរទាំងបានអភិវឌ្ឍបាទចាអរគុណបងមនុស្សដែលបានលើកឡើងអំពីគម្រោង CLV នេះដោយសារតែពេលវេលាយើងក៏មកដល់ទីបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់ខ្ញុំចង់ឲ្យបងសុបិនថាមានអីបន្ថែមលើបងមនុស្សហើយមានអ្វីផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋខ្មែរលើខ្មែរក្រមនិងខ្មែរទាំងអស់គ្នាមកចារដ្ឋាភិបាលខ្ញុំឃើញថាគម្រោងគេដើម្បីគេចង់យកឈ្នះហើយគេនឹងទទួលស្គាល់សំឡេងមតិប្រជាពលរដ្ឋបញ្ចេញថាឲ្យដកចេញគម្រោងហ្នឹងដើម្បីប្រឆាំងនឹងប្រជាពលរដ្ឋហ្នឹងគេធ្វើស្អីអ្វីគ្រប់យ៉ាងចាដូចថ្មីថ្មីយើងឃើញនៅប្រទេសខ្មែរគឺគេឲ្យប៉លិសទាហានរៀបចំណានាចាញ់មកឲ្យចាប់ដល់អ្នកនៅក្រៅប្រទេសគេក៏ធ្វើដេញតាមធ្វើទុកបុកម្នីងដូចជាជាពលរដ្ឋនៅកូរ៉េអញ្ចឹងគេឈប់បន្ត passport សេវានៅសៅកូរ៉េខ្ញុំថាអានឹងវាជាការដែលបង្ខំរដ្ឋាភិបាលបង្ខំជាពលរដ្ឋខ្មែរឲ្យត្រឡប់ទៅស្រុកវិញដើម្បីធ្វើ passport នោះដើម្បីគេយកឯកសារហ្នឹងធ្វើជាយកឯកសារដូចពួកនឹងនៅកន្លែងណាឈ្មោះអីគ្រួសារមានណាខ្លះយកអាសភុគ្រួសារហ្នឹងជាគេហៅថាខ្មែរប្រើពាក្យជាឈ្មោះមិនអញ្ចឹងណាជាឈ្មោះជាចាយកមកដើម្បីគម្រាមដល់ពួកនឹងឲ្យឈប់ធ្វើកិច្ចការដើម្បីឲ្យឈប់បន្តការប្រឆាំងនៅក្រមអភិវឌ្ឍន៍ហ្នឹងអញ្ចឹងខ្ញុំថានឹងជា
យើងអាចនិយាយថារដ្ឋាភិបាលបានផ្កាសសង្គ្រាមជាមួយនៅលើប្រជាពលរដ្ឋខ្មែរអាហ្នឹងយើងថាឲ្យក្នុងពេលឡើងគេថាគេផ្កាសសង្គ្រាមដាក់យើងហើយហ្នឹងគេថាឲ្យសុំយើងខ្មែរជាមួយគ្នាដែរឲ្យនិយាយគ្នាសុំទោះយើងនិយាយអត់ស្មើគ្នាទេនិយាយដាក់អាវុធសិនបើនិយាយគ្នាកុំដាក់បញ្ជូនទាហានកុំបញ្ជូនប៉ូលីសឲ្យយើងចាញ់មកបាតកម្មឲ្យមានសិទ្ធិសេរីភាពស្មើគ្នាស្មើភាពគ្នាអាហ្នឹងបើយើងអាចនិយាយគ្នាបានមិនមែនគាត់ទៅកាន់កំភ្លើងកាន់ឲ្យទាហានឲ្យប៉ូលីសមកដេញចាប់យើងទេថាយើងខ្មែរនិយាយគ្នាអត់សុំទោះអត់មាននិយាយគ្នាទេឥឡូវនេះយើងដល់ដំណាក់កាលមួយដែលយើងអត់អាចជជែកគ្នាបានចាពីព្រោះរដ្ឋាភិបាលធ្វើរបៀបហ្នឹងយើងអត់និយាយបានតើលោកត្រាគាត់ឈប់ប្រើប្រព័ន្ធតុលាការប្រើទាហានប្រើប៉ូលីសដើម្បីមកគៀបសង្កត់ប្រជាពលរដ្ឋខ្មែរអាហ្នឹងបើយើងអាចជជែកគ្នាបានណាហ្នឹងជាចំណុចចុងក្រោយខ្ញុំមានប៉ុណ្្នឹងចាដូច្នេះតោះសុលាចាអរគុណចាអរគុណបងសុបិនដែលបានចូលរួមនៅក្នុងកម្មវិធីផ្សាយរបស់យើងឲ្យបងមនោតាមានអីជាចុងក្រោយតាមផ្ញើទៅបងប្អូនប្រជាពលរដ្ឋខ្មែរបាទខ្ញុំចុងក្រោយខ្ញុំចង់ផ្ញើសារទៅឲ្យលោកសុនម៉ែតគាត់ប្រជុំដឹកនាំប្រទេសគាត់មានថវិកាដើម្បីជួលឡានក្រុងជួលស្អីចឹងទៅខ្ញុំចង់ឲ្យគាត់បង្វែរថវិកាហ្នឹងទៅអភិវឌ្ឍតំបន់ហ្នឹងវិញណាប្រហែលជាជួលឡានក្រុងឲ្យគាត់ទៅមើលចឹងចេញចូលចេញចូលដោយលោកបណ្ឌិតកម្មឡៃគាត់មានសារឲ្យគាត់ថាបើសិនឲ្យគាត់ទៅមើលព្រំដែនហ្នឹងមិនមែនជាអ្នកជំនាញដូចដឹកគោទៅឲ្យមើលលខោនមើលកុនចឹងគាត់អត់ដឹងខ្យល់អីទេអាហ្នឹងដូចគ្នាហើយខ្ញុំអាហ្នឹងជាគេហៅថានយោបាយប្រជាធិបតេយ្យណាយកគោទៅមើលព្រំដែនគាត់ដឹងស្អីទៅមើលព្រំដែនយើងទៅមើលតែមើលព្រំដែនហ្នឹងមានតែព្រំដែនព្រំដែនយើងដឹងនៅកន្លែងណាយើងបានរៀនផងហ្នឹងអញ្ចឹងចង់ឲ្យគាត់ហ្នឹងយកអត្ថបទការហ្នឹងដែលគាត់មានប្រមាណហ្នឹងយកទៅអភិវឌ្ឍបង្កើតជាសាលាឲ្យគាត់ពីរៀនឲ្យបានចេះដឹងនៅក្នុងតំបន់ហ្នឹងទៅហើយដកខ្លួនជាពិសេសដកខ្លួនចេញពីក្នុងសៀមរាបទៅធ្វើតាមសំណើរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋក៏ចង់បានអញ្ចឹងហើយកុំឲ្យរដ្ឋាភិបាលមានកំហុសប្រវត្តិសាស្ត្រតែម្នាក់ឯងឲ្យប្រជាពលរដ្ឋហ្នឹងទទួលខុសត្រូវលើប្រវត្តិសាស្ត្រអញ្ចឹងអ្នកមេដឹកនាំមួយគេអត់យកកំហុសប្រវត្តិសាស្ត្រមកដាក់ខ្លួនឯងទេដូចនៅក្នុងប្រទេសបារាំងមុននឹងចូលធ្វើជាចូលជាអឺរ៉ុបគេធ្វើប្រជាមតិសួរយោបល់ប្រជាពលរដ្ឋគេសិនសួរពីរដងណាបារាំងថាចូលអត់ចូលធ្វើអត់ចូលធ្វើក៏ហ៊ានធ្វើដែរនៅពេលដែលប្រជាពលរដ្ឋគេព្រមធ្វើបានគេបញ្ចូលប្រទេសគេទៅក្នុងអឺរ៉ុបនៅសហភាពអឺរ៉ុបដូចគ្នាប្រទេសទូចទូចមួយដែលចង់ចូលទៅក្នុងសហភាពអឺរ៉ុបណាគេសិតតែសួរប្រជាពលរដ្ឋគេសិនមេដឹកនាំនីមួយៗគេអត់យកកំហុសនឹងប្រវត្តិសាស្ត្រមកដាក់ខ្លួនគេទេគេខ្លាចខុសអញ្ចឹងលោកហ៊ុនសែនលោកហ៊ុនម៉ាណែតសូមឲ្យពង្រឹងកំហុសប្រវត្តិសាស្ត្រប្រជាពលរដ្ឋគាត់ទៀមទាគាត់ស្នើសុំទូចអង្គគាត់មិនមានជាក្រុមជ្រុលនិយមគាត់មិនមានជាក្រុមបាក់បោគាត់មានមតិមានអារម្មណ៍មានការព្រួយបារម្ភអំពីខ្លាចបាត់បង់ទឹកដីអញ្ចឹងគាត់ស្នើសុំឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងសេរីរដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការដកខ្លួនអញ្ចឹងធ្វើតាមប្រជាពលរដ្ឋទៅខ្ញុំសូមអង្វរឲ្យអង្វរទៀតសូមធ្វើតាមប្រជាពលរដ្ឋដកខ្លួនចេញមកហើយចំណុចទី2ខ្ញុំសូមឲ្យបងប្អូនខ្មែរយើងក៏មានការប្រយ័ត្នខ្លាចបងប្អូននៅក្រេលោកហ៊ុនសែនគាត់គន់តែបន្លាយទេតាមពិតគាត់ធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរចេញពីប្រទេសដើម្បីកុំឲ្យធ្វើបាបធ្វើទុកបុកម្នេញគាត់ពេលណាប្រជាពលរដ្ឋខ្មែរចេញអស់គ្មានអ្នកណាទៅប្រឆាំងគាត់ទេអញ្ចឹងបើគាត់បិទបង់បាត់បិទទឹកថាការមិនឲ្យយុវជននឹងទៅក្រៅយុវជននឹងត្រឡប់ទៅវិញគឺបើយុវជនត្រឡប់ទៅវិញយុវជននឹងហើយដែលធ្វើបាបហ៊ុនសែនទៅប្រឆាំងហ៊ុនសែនព្រោះគាត់បានទទួលនៅមរតកសិទ្ធិសេរីភាពនៅក្នុងក្រៅប្រទេសអញ្ចឹងពេលគាត់ត្រឡប់ទៅវិញគាត់នឹងប្រឆាំងហ៊ុនសែនកាន់តែខ្លាំងអញ្ចឹងហ៊ុនសែនក៏អត់ធ្វើទេចំណុចនេះគាត់ធ្វើគ្រប់បែបយ៉ាងដើម្បីបំពេញខ្មែរយកចេញក្រៅប្រទេសដើម្បីឲ្យយួនចូលមកនៅក្នុងប្រទេសរឿងអីដែលគាត់បិទទឹកថាការមិនឲ្យខ្មែរយើងចេញមកក្រៅប្រទេសអត់មានតន្តសោះនឹងជាចំណុចដែលលោកហ៊ុនសែនគាត់ bluff ជាមួយយើងគាត់ចង់ឲ្យយើងនឹងខ្លាចគាត់ពលាកំហែងទេតាមពិតលោកហ៊ុនសែនហ៊ុនម៉ាណែតគាត់ធ្វើគ្រប់បែបយ៉ាងដើម្បីបណ្ដេញយុវជនយើងឲ្យចេញក្រៅប្រទេសដើម្បីកុំឲ្យមានការប្រឆាំងនឹងគាត់ប៉ុន្តែបើសិនតែគាត់ប្រមូលយុវជនទៅវិញដោយប្រមូលសត្រូវអីទៅនៅរួមជាមួយគាត់ចឹងអានេះជាចំណុចដែលហ៊ុនសែនគាត់ដាក់លេងជាមួយយើងទីកុំភ័យខ្លាចអត់បន្តការតស៊ូរបស់យើងបាតកម្មនៅតែបាតកម្មទៀមទានៅតែទៀមទានរហូតដល់យើងបានទទួលជោគជ័យបាទអរគុណចាសូមអរគុណដល់បងទាំងពីរដែលសារតែពេលវេលាយើងមានកំណត់អញ្ចឹងទេយើងគឺមិនអាចបន្តបានទៀតតែខ្ញុំសង្ឃឹមថាសប្តាហ៍ក្រោយៗនឹងមានឱកាសមានវត្តមានបងទាំងពីរមកបកស្រាយនៅលើប្រធានបទយើងកាត់តំនឹងគម្រោង CRV នេះបន្ថែមទៀតហើយជាចុងក្រោយគឺសូមជូនពរបងប្អូនបងទាំងពីរនិងបងប្អូនដែលកំពុងតែទស្សនាការផ្សាយនេះសូមជួបតែសេចក្តីសុខចម្រើននិងទទួលបាន
សម្រាប់ដំណងអ្នកឲ្យរដ្ឋាភិបាលលុបគម្រោង CRV នេះចេញចាសូមអរគុណនិងសូមជម្រាបលាចា